អឺប្រឹងអស់ពីលទ្ធភាពហើយបានប៉ុណ្ណឹងអឺអានឹងប៉ុនយើងមានប៉ុណ្ណឹងមកកើតជាមួយគាត់ព្រមវិហារធម៌របស់គាត់មើលថែយើងនឹងវាអស់ពីចិត្តពីថ្លើមសូមអរគុណក្រាបថ្វាយបង្គំសូមខមាទោសអ្វីដែលជាការខុសឆ្គងហើយសូមអឺតាំងចិត្តថានឹងប្រឹងប្រែងតបស្នងសងគុណលោកឪពុកអ្នកម្ដាយចឹងហើយអានឹងនៅពេលដែលយើងបានពិចារណាឲ្យបានវែងឆ្ងាយប៉ុន្តែក្មេងហ្នឹងត្រូវការមានអ្នកដាស់តឿនការរំលឹកប្រាប់ថាអឺឪពុកម្ដាយនឹងមានបំណងល្អទេដែលតឹងដែលតែងសុំហើយពេលខ្លះបានពេលខ្លះមិនបានហ្នឹងសូមកុំឲ្យមើលឃើញតែចំណុចអាក្រក់ហ្នឹងមានគាត់មានគុណរបស់មកលើយើងហ្នឹងធំធេងណាស់ប៉ុន្តែកន្លែងហ្នឹងគាត់គ្មានសមត្ថភាពឲ្យឬក៏គាត់មិនទាន់ដល់ពេលឲ្យឧទាហរណ៍ថាសុំទូរស័ព្ទល្អ iPhone smartphone ប្រើឲ្យយើងនៅក្មេងអញ្ចឹងតែគាត់គិតឃើញពីគ្រោះថ្នាក់ដែលអាចកើតពីរបស់របរទាំងអស់ហ្នឹងក៏គាត់មិនទាន់ឲ្យប្រើអីចឹងទៅហើយបើយើងមិនដឹងយើងអន់ចិត្តជាមួយគាត់ឥឡូវសរុបមកវិញថាអឺកុំកុំអង្គុយប្រៀបធៀបថាណម៉ែគេល្អជាងម៉ែម៉ែខ្ញុំម៉ែម៉ែឯងនឹងចេះមួយចេះមួយចឹងទៅកុំកុំគិតអញ្ចឹងពីព្រោះយើងរស់ដោយសារម៉ែយើងគេរស់ដោយសារម៉ែគេយើងមានបុណ្យប៉ុណ្ណឹងមករស់នៅជាមួយម៉ែយើងយើងគួរតែថ្លែងអំណរគុណដល់ទឹកចិត្តលោកឪពុកអ្នកម្ដាយដែលបានមើលថែចិញ្ចឹមបីបាច់ថែរក្សាយើងរហូតដល់ប៉ុណ្ណឹងហើយផឹងប្រែងដើម្បីតបស្នងសងគុណគាត់អនុមោទនាអ្នកខ្លះទម្លាប់ភ័យខ្លាចច្រើនពេកខ្លាចទៅជាជំងឺអឺធ្វើអីកុំកើតដែរវល់តាព្រួយបារម្ភចេះចុះចេះចុះអឺចេញទៅក្រៅហ្នឹងក៏មិនហ៊ានដែរអូខ្លាចគ្រោះថ្នាក់ខ្លាចចោលប្លន់ខ្លាចនេះខ្លាចនោះចឹងហើយអឺអាហ្នឹងជួនកាលយើងបដោយចិត្តឲ្យវាគិតច្រើនចំពោះរឿងអនាគតខ្លាំងពេកយើងអត់មានស្មារតីគ្រប់គ្រាន់ដើម្បីរក្សាចិត្តឲ្យនៅក្នុងបច្ចុប្បន្នឲ្យបានច្រើនបដោយចិត្តអឺឲ្យហោះហើរទៅដូចខ្លែងដាច់ខ្សែទេតែមិនដឹងទៅដល់ណាដល់ណីទេអីអញ្ចឹងពេលណាភ័យខ្លាចយើងមានស្មារតីប្រាប់ខ្លួនឯងថាតាមិនអីទេតាចាំជួបចាំដោះស្រាយអឺអភ័យនឹងវាមកទៀតណាវាមកលេងផ្ទះយើងផ្ទះយើងគឺចិត្តចឹងនៅមាត់ច្រកផ្ទះហ្នឹងត្រូវដាក់សន្តិសុខមួយគឺស្មារតីអភ័យហ្នឹងវាមកខ្សឹបអ៊ូតិចចេះតិចចុះទៅអឺតាតាចាំស្អែកចាំជក់វាអភ័យហ្នឹងមកទៀតណាអឺតាតាមិនអីទេចាំស្អែកចាំជក់វាស្មារតីហ្នឹងអឺជួយត្រួតពិនិត្យមើលភ្ញៀវបើដែលមកលេងផ្ទះយើងហ្នឹងផ្ទះចិត្តរបស់យើងហ្នឹងយូរយូរទៅយើងមានកងសន្តិសុខច្រើនយើងអាចទប់ស្កាត់វាបានដែរអឺមិត្តភ័ក្តិជុំវិញខ្លួនក៏អាចជួយយើងបានខ្លះដែរអាចឲ្យគេជូនទៅទម្លាប់ឲ្យគេជូនទៅតាមក្បួនពេទ្យគេឲ្យជូនទៅតិចមុនដំបូងទៅទៅជាមួយគេយូរយូរទៅគេប្រឡែងឲ្យទៅចិត្តយូរយូរទៅប្រឡែងទៅឆ្ងាយតិចតិចតិចចឹងទៅយូរយូរផ្សំឧទាហរណ៍ថាអ្នកខ្លះខ្លាចអឺកម្ពស់ឡើងខ្ពស់ទៅភ័យចឹងទៅចឹងមុនដំបូងឡើងតិចតិចតិចយូរយូរទៅផ្សំទៅលែងសូវលែងសូវភ័យវាម្យ៉ាងទៅឧទាហរណ៍ថាអ្នកអឺដើរឆ្ងាយហត់ចឹងប៉ុន្តែទលាប់ដើរយូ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 រទៅដើរឆ្ងាយក៏លែងសូវហត់ដែរហើយតើមានបញ្ញាចេះពិចារណាថាអឺធម្មតាទេជីវិតវាមានពេលខ្លះជួបរឿងល្អពេលខ្លះជួបរឿងមិនល្អអញ្ចឹងហើយបើទៅមុខទៀតជួបរឿងល្អយើងទទួលទៅបើជួបរឿងមិនល្អហ្នឹងជីវិតហ្នឹងវាអញ្ចឹងវាមានពេលខ្លះជួបរឿងមិនល្អខ្លះអញ្ចឹងហើយអាកុំកុំដេកកើតទុកទុកជាមុនអីអឺរឿងថ្ងៃស្អែកចាំស្អែកចាំជួបវាអឺកុំដេកបង្កើតរឿងបង្កើតខ្មោចនាំខ្មោចពីអនាគតមកលងខ្លួនឯងពេលបច្ចុប្បន្នអាហ្នឹងនាំឲ្យកើតជំងឺភ័យខ្លាចព្រួយបារម្ភហ្នឹងច្រើនអញ្ចឹងត្រឡប់មកវិញថាអឺបើវាភ័យព្រួយពេកអាហ្នឹងយើងមានស្មារតីហេកុំមកកុំមកកុំមកមិនអីទេតា ចាំចាំជួបវាចាំដោះស្រាយអឺនិយាយសម័យថាមិនមែនមិនបានថាយើងមិនគិតពីអនាគតទេយើងនៅតែគិតចឹងប៉ុន្តែកុំឲ្យព្រួយហួសហេតុដែលនាំឲ្យយើងមានទុក្ខចឹងបើអាព្រួយនឹងមកតើតើចាំស្អែកចាំជួបវាជួបរឿងហ្នឹងចាំដោះស្រាយទេអឺអាព្រួយនឹងវាមកទៀតទេចឹងវាស្មារតីទប់ហើយមានបញ្ញាសតិសម្បជញ្ញៈសតិបញ្ញាហ្នឹងបញ្ញាហ្នឹងតែទៅអឺជីវិតហ្នឹងអញ្ចឹងឯងពេលខ្លះវាជួបរឿងល្អពេលខ្លះជួបរឿងមិនល្អធម្មតាចឹងអាតឡាសតិបញ្ញាហ្នឹងវាផ្គុំគ្នាវាមានកម្លាំងខ្លាំងទើបវាអាចទប់ទល់នឹងអាភាពភ័យខ្លាចនឹងបានប៉ុន្តែត្រូវការពេលវេលាច្រើនណាស់ត្រូវការស្មារតីត្រូវការការស្ដាប់ធម៌ត្រូវការការសែបគប់មិត្តត្រូវការការអភិវឌ្ឍផ្នែកស្មារតីនឹងខ្លាំងទើបអាចទប់ទល់ជាមួយវាបានអនុមោទនាយើងធ្លាប់ដឹងមកព្រំមានមុខ4ប៉ុន្តែថ្ងៃនេះចំណងជើងនិយាយពីព្រំមានមុខ3ចង់និយាយប្រៀបធៀបទៅនឹងទឹកចិត្តរបស់ពុកម្ដាយជាទូទៅពុកម្ដាយមានព្រំវិហារធម៌ស្រឡាញ់កូនស្រឡាញ់ចៅចង់ឲ្យកូនបានសុខដូចដូចគ្នាប៉ុន្តែក្នុងករណីខ្លះដែលហាក់ដូចជាថាគាត់មិនបានថ្លឹងថ្លែងឲ្យបានស្មើគ្នាឬក៏ជួនកាលគាត់គិតតែពីខ្លួនគាត់មិនគិតអំពីទឹកចិត្តរបស់កូនអ្វីដែលគាត់និយាយអ្វីដែលគាត់ថាគឺថាត្រូវតែធ្វើតាមកូនត្រូវតែស្ដាប់បើមិនស្ដាប់គាត់លោឡាគាត់មុងម៉ងគាត់ឆុងឆាំងអាហ្នឹងបើនិយាយពីព្រំវិហារធម៌វាខ្វះហើយបានន័យថាត្បិតថាក្នុងនាមយើងជាឪពុកម្ដាយក៏ពិតមែនប៉ុន្តែកូនមិនមែនស្អីស្អីនឹងត្រូវតែបានតាមចិត្តខ្លួនឯងរហូតទេវាតតែមើលចរិតនិស័យរបស់កូនចៅហ្នឹងកូនចៅខ្លះក៏បានល្អត្រឹមត្រូវកូនចៅខ្លះក៏តាមនិស័យរបស់ខ្លួនបុណ្យបារមីសន្សំមកអញ្ចឹងតែយើងនៅតែស្រឡាញ់នៅតែរាប់អានខ្ញុំកណ្ដាលស្មារតីមានសំណួរខ្លះដែរនៅតាម Facebook ហ្នឹងជួនកាលទៅឪពុកម្ដាយយើងគាត់ថាដឹងគុណហើយស្រឡាញ់គោរពហើយប៉ុន្តែគាត់ដូចថាមិនអាចបំពេញតម្រូវការរបស់ឪពុកម្ដាយនឹងឲ្យបានសពគ្រប់បានទេវាតឹងគាត់ដែរដល់អញ្ចឹងវាមានសម្ពាធឬក៏ពេលខ្លះម៉ែឪនឹងគឺថាមានអ្នកថាស្អីគឺត្រូវតែបានតាមគាត់ទាំងអស់ហើយបើមិនបានគាត់លោឡាគាត់ឌឺដងគាត់ស្ដីគាត់ថាគាត់ជេរបតិចចឹងទៅវាធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍របស់កូនអញ្ចឹងខ្ញុំគណៈថាភាពគាត់ទាញត្រឡប់ថាបើក្នុងនាមយើងជាកូនចាំបាច់ទេត្រូវតែចិញ្ចឹមបីបាច់ថែរក្សាតបគុណដល់លោកអ្នកដ៏មានគុណចំពោះសេចក្តីល្អដែលគាត់បានមើលថែតាំងពីនៅក្នុងផ្ទៃចិញ្ចឹមបំបៅសពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងទម្រាំតែបានធំហ្នឹងជាគុណូបការៈធំធេងណាมันអាចតបស្នងសងឲ្យអស់បានទេគ្រាន់តែជាកិច្ចតបគុណចំពោះគាត់ទេប៉ុន្តែមេដាបេដាដែលថាជាព្រះព្រំហ្នឹងក៏ត្រូវឲ្យមានមុខ4គ្រប់ជ្រុងជ្រោយដែរកុំឲ្យអាងអំណាចថាខ្លួនឯងជាម្ដាយឪពុកហើយគឺថាស្ដីគ្មានគិតក្រែងពីទឹកចិត្តរបស់កូនចៅហើយមានអ្នកអញត្រូវតែស្ដាប់ត្រូវតែធ្វើតាមអញនឹងអានឹងជារឿងមួយដែលមិនអាចដូចថាឲ្យមានភាពជិតស្និទ្ធគ្នារវាងម្ដាយរវាងកូនពិភាក្សាដោះស្រាយបញ្ហាទៅបានកម្លៀតអំណាចហ្នឹងវាឆ្ងាយពីគ្នាទៅធ្វើឲ្យកូនពេលខ្លះទៅមានរឿងមិនហ៊ានប្រាប់ឪពុកម្ដាយទៅទៀតផងដោយសារនឹកថាឪពុកម្ដាយគាត់ធំគាត់ឆ្ងាយពីខ្លួនឯងចឹងតែប៉ុន្តែបើមានភាពស្និទ្ធស្នាលនឹងគ្នាមិនឆ្ងាយគ្នាពេកកូនមានទុក្ខមានលំបាកក៏ជួយដូចថាផ្ដល់ដំណឹងសុំជាឱវាទដំបូន្មានពីលោកឪពុកអ្នកម្ដាយត្រឡប់មកវិញអញ្ចឹងវាមានទៅវាមានមកអញ្ចឹងខ្ញុំកណ្ដាលស្មារតីជាសរុបមកវិញថា ឪពុកម្ដាយនឹងជាអ្នកបង្កើតហៅថាជាព្រះព្រំហៅថាជាពពទេវាជាទេវតាដើមដំបូងគេមើលថែកូនជាពពាចាជាគ្រូដើមជាស្រែបុណ្យល្អរបស់កូនចៅប្រុសស្រីហើយអញ្ចឹងត្រូវតែរៀបចំខ្លួនទៅជាគំរូល្អរបស់កូនប្រុសស្រីហ្នឹងជាបើថាមិនចង់ឲ្យកូនផឹកស៊ីវាតលថាយើងនឹងមានគំរូល្អមិនចង់ឲ្យកូនលេងល្បែងតលយើងនឹងកុំលេងដែរមិនចង់ឲ្យកូនជក់តកូនតឪម៉ែហ្នឹងអត់ជក់ដែរទើបកូនហ្នឹងវាមើលបើមិនចឹងវាមើលតម្រាប់ទៅវាថាម៉ែឯងធ្វើអញ្ចឹងដែរអាហ្នឹងក៏ជារឿងមួយមិនល្អហើយក៏មិនគួរនឹងថាស្អីស្អីអញថាឲ្យត្រូវហើយអ្នកទាំងអស់គ្នាត្រូវតែធ្វើតាមដែរឲ្យមានចិត្តទលាយចិត្តល្អផ្ដល់សេចក្តីស្រឡាញ់ហើយទឹកចិត្តមេត្តាទៅគ្នាទៅវិញទៅមកនឹងគ្រួសារនឹងមានសុភមង្គលហើយមានភាពត្រជាក់ត្រជុំជាមួយគ្នាអនុមោទនាយើងធ្លាប់ឃើញមានកម្មវិធីឧទាហរណ៍ថាពូនភ្នំខ្សាច់ផ្ដាច់កម្ពីស្រោចទឹកផ្ដាច់កម្ពីអីចឹងទៅបើប្រើវិធីសាស្ត្រអញ្ចឹងហើយអាចផ្ដាច់កម្ពីបានអានឹងវាជារឿងល្អមែនតែនប៉ុន្តែឥឡូវយើងងាកទៅមើលរឿងហេតុផលវិញថាវាអាចផ្ដាច់បានដែរអត់ទេឧទាហរណ៍ថាយើងធ្លាប់សម្លាប់យើងធ្លាប់ធ្វើបាបម៉ែឪធ្លាប់ជេរបន្តិចគាត់ចឹងទៅហើយយើងសុំពូនភ្នំសាច់ហើយឲ្យកម្ពីនឹងបាត់ទៅព្រោះវាទៅណាអត់ទេអានឹងតាមហេតុផលវាមិនអាចទៅណាបានទេវាគ្រាន់តែចេះបើយើងយល់អីត្រូវពិធីហ្នឹងក៏คล้ายទៅជាពិធីត្រូវដែរយើងគិតថាទំនៀមទម្លាប់យើងពូនក្នុងសាច់ឧទ្ទិសដល់ជលាមនីចេតិយតម្កល់ប្រធានរបស់ព្រះអង្គនៅឋានត្រៃត្រឹងអញ្ចឹងចុះហើយយើងបង្អោនចិត្តដោយសេចក្តីជ្រះថ្លាថ្វាយបង្គំយើងធ្វើជាបុណ្យកុសលឯងវាឧបមាដូចថាយើងធ្លាប់មានបាបកម្មហើយឯងសម្លហ្នឹងវាប្រៃហើយអញ្ចឹងយើងចាក់ទឹកដើម្បីឲ្យវារៀងសាបតិចមកវិញប៉ុន្តែសួរថាប្រៃហ្នឹងវារត់ទៅណាថាវាអត់រត់ទេវានៅក្នុងសឡហ្នឹងឯងប៉ុន្តែដោយសារយើងចាក់ទឹកទៅវារៀងសាបយ៉ាងណាបុណ្យយើងធ្វើទៅវារៀងច្រើនអញ្ចឹងវាធ្វើឲ្យស្ថានភាពបាបហ្នឹងក៏វារៀងខ្សោយទៅដែរដោយសារយើងប្រឹងធ្វើបុណ្យថែមឥឡូវសូម្បីតែព្រះសម្មាសម្ពុទ្ធទៅចុះបានត្រាស់ដឹងជាពុទ្ធហើយហ្នឹងនៅកម្លាំងកម្មហ្នឹងតាមតនព្រះអង្គទៀតឧបមាព្រះអង្គសម្ដែងធម៌ឈឺចកេះរហូតចឹងទៅហើយមិនបាបកម្មអីចេះតែឈឺចកេះជាងគេជាងឯងថាមកកាលពីព្រះអង្គនៅជាពោធិសត្វហ្នឹងលោកធ្លាប់ធ្វើជាអ្នកបដាល់ហើយវាយគេនឹងជង្គង់ចំខ្នងគេហើយក៏បាក់ចកេះទៅអាហ្នឹងកម្មពីហ្នឹងវាជាប់មកសូម្បីតែពុទ្ធប៉ុណ្ណឹងហើយហ្នឹងព្រះអង្គមិនអាចទៅផ្ដាច់អាកម្លាំងកម្មពីនឹងបានដែរនៅតែព្រះអង្គមានអាពាធអញ្ចឹងយើងយល់ចេះវិញថាអំពើបាបដែលយើងបានធ្វើហើយវាហួសទៅហើយប៉ះពាល់ជីវិតគេមាត់ទូចមាត់ធំដាក់ម៉ែឬក៏ថាធ្លាប់មានគំនុំគុំគួនជាមួយអ្នកណាឥឡូវអាហោសកម្មឬខ្មែរយើងហៅអាហោសកម្មអាន័យថាឈប់ចងកម្មពីជាមួយគ្នាទៅហើយផាំងធ្វើបុណ្យបន្ថែមទៅហើយអញ្ចឹងជីវិតរបស់យើងនឹងវាបានបរិបូរណ៍ដោយអំពើល្អកុសលធម៌កុសលនឹងឯងអាចទៅបៀតបៀនមិនឲ្យអកុសលឲ្យផលពេលណាមួយអញ្ចឹងទៅឧទាហរណ៍ក្នុងរឿងអាយុវឌ្ឍនកុមារតាមពិតកុមារនឹងត្រូវស្លាប់ក្នុងរយៈពេល7ថ្ងៃហ្នឹងឯងប៉ុន្តែកម្លាំងបុណ្យរបស់ឪពុកម្ដាយរបស់កូននឹងកម្លាំងអានុភាពរបស់ព្រះបរិត្តប្រសង់អីចឹងទៅក្មេងនឹងបានសំបុណ្យមួយអាទិត្យនឹងពេញមួយអាទិត្យទៅបុណ្យនឹងវាច្រើនវាទប់ស្កាត់មិនឲ្យអកុសលអមនុស្សពីរនាក់ផងមកយកជីវិតប៉ុន្តែដោយអំណាចបុណ្យនឹងវាចូលក្នុងផ្ទះមកមិនរួចអានឹងនៅក្នុងរឿង វាអាចទៅទប់ស្កាត់អកុសលមិនឲ្យផលដោយសារកម្លាំងបុណ្យដែលយើងបានសាងហ្នឹងយល់ទៅអញ្ចឹងវិញកុំឲ្យគិតថាទៅស្រោចទឹកផ្ដាច់កម្មពៀទៅពូនភ្នំសាច់ដើម្បីឲ្យអស់កម្មពៀដែលធ្លាប់ធ្វើមកអាហ្នឹងយល់មិនត្រូវទេយើងយល់ឲ្យត្រូវយើងយល់ថាកម្មដែលយើងបានធ្វើហើយនឹងវាហើយហើយកម្មដែលយើងធ្វើថ្មីនេះជាអំពើបុណ្យជាអំពើកុសលហាក់ដូចជាយើងចាក់ទឹកដើម្បីឲ្យសម្លនឹងសាបចឹងផ្ដាច់កម្មពៀបានវាតលដូចទៅថាព្រះអរហន្តអញ្ចឹងទៅលោកបរិនិព្វានព្រះសម្មាសម្ពុទ្ធបរិនិព្វានបាត់ទៅកម្មនឹងវាលែងមានឱកាសឲ្យផលទៀតដោយសារលោកលែងមានជាតិកំណើតទៀតដែរអាហ្នឹងយើងយល់ទាំងអស់គ្នាអនុមោទនាតែជាធម្មតាពេលណាយើងបាត់បង់មនុស្សជាទីស្រឡាញ់ឧទាហរណ៍ថាឪពុកម្ដាយស្លាប់ទៅប្រពន្ធកូនឬក៏សាច់ញាតិដែលជាទីស្រឡាញ់របស់យើងបាត់បង់ជីវិតទៅអានឹងជាសាមញ្ញជនពុទ្ធជននឹងតែងតែសោកសម្រេងខ្លាំងណាស់យំសោកបោកខ្លួនរហូតដល់អ្នកខ្លះស្លាប់ស្ទើរតែបាត់បង់ជីវិតទៅទៀតក៏មានដែរហើយបើឧទាហរណ៍ថាយើងអត់មានវិធីសាស្ត្រដើម្បីសម្រាលអាទុក្ខសោកនឹងចេញពីចិត្តទេអារម្មណ៍វាវិលវល់ហើយយើងអត់សូវមានពេលវេលាបានបំពេញបុណ្យកុសលដល់អ្នកដែលស្លាប់ទៅនឹងឲ្យបានសមរម្យទេយើងដូចថារវល់តែទុកសោកខ្លួនឯងទៅដល់អញ្ចឹងមិនបានរៀបចំដំណើរឲ្យអ្នកដែលធ្វើដំណើរទៅជាតិមុខនឹងបានទទួលចំណែកបុណ្យពីយើងបានឲ្យច្រើនបបោឯងអញ្ចឹងខ្ញុំគិតថាភាពគិតថាបើកូនចៅនឹងឆ្លាតពីព្រោះនៅពេលដែលចិត្តនឹងស្លាប់នឹងគេហៅមរណាសន្និជីវ័នចិត្តពេលមុនស្លាប់នឹងបើឧទាហរណ៍ថាចិត្តនឹងវាទៅតោងយកអីវាទៅបដិសន្ធិក្នុងកន្លែងហ្នឹងហើយឧទាហរណ៍ថាបើសំណោះសំណោកស្ដាយទ្រព្យសម្បត្តិអូអញលុយអញអានេះអញមិនទាន់បានចែកទេអីចឹងវល់វល់ទៅកើតកំណើតជាចិញ្ចក់តកែកដោពោះនៅនឹងទ្រព្យដែលយើងទុកដាក់ហ្នឹងហើយអញ្ចឹងបានជាបរមបុរាណខ្មែរយើងពេលអ្នកជំងឺនឹងឈឺធ្ងន់គេឲ្យរៀបចំបបត់គេនិមន្តព្រះសង្ឃមកសូត្រធម៌អញ្ជើញយាយតាមកនមស្ការដើម្បីឲ្យគាត់នឹងមានអារម្មណ៍ល្អពេលមុននឹងស្លាប់នឹងពីព្រោះបើឧទាហរណ៍ថាគាត់នឹកដល់អំពើល្អដែលគាត់បានធ្វើហើយធ្លាប់ធ្វើទានធ្លាប់រក្សាសិលធ្លាប់ជួយអ្នកនេះធ្លាប់ជួយអ្នកនោះអញ្ចឹងអារម្មណ៍ពេលមុននឹងស្លាប់នឹងល្អបដិសន្ធិវិញ្ញាណបន្ទាប់ទៅនឹងក៏ល្អដែរតជាប់គ្នាទៅអារម្មណ៍ហ្នឹងប៉ុន្តែបើឧទាហរណ៍ថាស្ដាយសំណោះវិលវល់ជាមួយកូនជាមួយចៅនឹងអត់ស្រួលទេហើយកូនចៅនឹងទៀតក៏គួរតែប្រយ័ត្នប្រយែងដែរពីព្រោះតើកាលណាយើងមកយំសោកបោកខ្លួននៅនឹងក្បែរម៉ែក្បែរឪក្បែរអ្នកឈឺនឹងធ្វើឲ្យគាត់ចាប់យកអារម្មណ៍នឹងលឿនណាស់និយាយអញ្ចឹងបានន័យថាអូអញ្ចឹងមិនបាច់ឲ្យសំណោះសំណោកអីទេទេថាជាបឋិជនយើងទៅហាមក៏មិនបានដែរអានឹងចំពោះព្រះអរិយៈថ្នាក់ទាបហ្នឹងក៏នៅយំដែរប៉ុន្តែគ្រាន់តែថាបើល្អគួរតែរៀបចំរំលឹកឲ្យពុកម៉ែធ្លាប់បានធ្វើបុណ្យនេះបុណ្យនេះបុណ្យនេះហើយបើថាទ្រាំមិនបានចង់យំទេទៅយំនៅក្រៅណាឲ្យបាត់ទៅពីព្រោះតែកណ្ណាយំនៅក្បែរគាត់ហ្នឹងធ្វើឲ្យអារម្មណ៍គាត់មិនល្អតែអារម្មណ៍អាជីវ័នចិត្តចិត្តមរណាសន្នជីវ័នជីវ័នចិត្តពេលមុននឹងស្លាប់ហ្នឹងតោងយកអីវាទៅអាហ្នឹងបើឧទាហរណ៍ថាធ្លាប់ប្រគៀនជីវរប្រសង់គាត់ចុងក្រោយនឹកឃើញជីវរហ្នឹងអារម្មណ៍គាត់ល្អបដិសន្ធិក្នុងទីខ្ពស់ទៅហើយបើអារម្មណ៍ធ្លាប់សម្លាប់កាប់គេជេរគេហើយដល់ពេលចិត្តស្លាប់ហ្នឹងវានឹកឃើញអាហ្នឹងអាហ្នឹងទៅហ៎ អញ្ចឹងបានចាំបាច់កូនចៅមិនមែនជួយទំនុកបំរុងតែពេលគាត់រស់ព្យាបាលពេលគាត់ឈឺទេរៀបចំចិត្តគំនិតរបស់ឪពុកម្ដាយនឹងឲ្យនឹកដល់អំពើបុណ្យកុសលពេលដែលគាត់ធ្វើដំណើរទៅនឹងឲ្យគាត់បានអឺផ្សំជាមួយនឹងបុណ្យដែលបានធ្វើឲ្យជាមួយនឹងបុណ្យរបស់យើងផងហើយបើពេលដែលគាត់ស្លាប់ទៅនឹងក៏យើងរៀនដូចថាកាត់ចិត្តខ្លះទទួលស្គាល់ការពិតខ្លះថាគាត់អស់បុណ្យហើយគាត់ត្រូវធ្វើដំណើរទៅហើយអញ្ចឹងអ្វីដែលល្អក្នុងនាមជាសាច់ញាតិហ្នឹងមានតែរឿងយើងធ្វើបុណ្យកុសលតក្កណានុប្រទានទៅធ្វើទានជាមួយនឹងព្រះសង្ឃជាមួយនឹងដូនជីជាមួយនឹងអ្នកណាក៏ដោយមានបាយទឹកនំចំណីជូនទៅហើយបើនឹកគាត់ខ្លាំងទេបើយើងដេកយំក៏វាអត់បានគាត់មកវិញដែរយើងមួម៉ៅយើងដើររកគ្រូគាត់ទៅកើតណាណានឹងនាំទៅកើតជំងឺវិលវល់ឯងបើថានឹកគាត់ខ្លាំងទេប្រសងមុនបិណ្ឌបាតមុខផ្ទះរាល់ថ្ងៃដាក់បាតឧទ្ទិសកុសលដាក់បាតឧទ្ទិសកុសលទៅសូមឧទ្ទិសដល់លោកឪពុកអ្នកម្ដាយអីចឹងទៅហើយបើថាមានលុយច្រើនទេកសាងបណ្ណាល័យមួយចឹងទៅកសាងផ្លូវមួយចឹងឧទ្ទិសកុសលជូនអ្នកនេះអ្នកនេះលោកឪពុកអ្នកម្ដាយកូនអីចឹងទៅគាត់មួយអីចឹងទៅឧទ្ទិសកុសលពេលណានឹកឃើញដល់គាត់នឹកឃើញដល់បុណ្យដែលយើងបានធ្វើអាហ្នឹងជំនួសកុំឲ្យយើងដេកទៅសោកសង្រេងយើងអត់បានអីយើងបានទៅសោកប៉ុន្តែយើងបានទៅធ្វើបុណ្យពេលណានឹកដល់គាត់យើងនឹកដល់បុណ្យដែលយើងបានធ្វើយូរយូរទៅក៏វារសាយពីសេចក្តីទុក្ខហ្នឹងអញ្ចឹងចាំបាច់ត្រូវតាពង្រឹងស្មារតីហើយរៀនទទួលស្គាល់ការពិតហើយរៀបចំដំណើរគាត់ហ្នឹងឲ្យបានល្អទាំងពេលគាត់ឈឺទាំងពេលដែលគាត់ស្លាប់ទៅហ្នឹងឲ្យគាត់នឹកដល់បុណ្យពេលគាត់ស្លាប់ទៅធ្វើបុណ្យឧទ្ទិសកុសលជូនគាត់ឲ្យបានច្រើនបើនឹកគាត់ច្រើនកុំទៅវិលវល់ដើររកគ្រូរកម៉ឬក៏រកគ្រូម៉ថាទៅកើតណាឬក៏យំសោកច្រើនអាហ្នឹងគាត់អាចវិលវល់បើគាត់ដឹងថាយើងយំសោកមិនដូចថាចិត្តនឹងមិនស្ងប់នឹងហើយមិនបានទៅបដិសន្ធិក្នុងទីខ្ពស់អនុមោទនាមានបងប្អូនយើងម្នាក់សួរពីរឿងហេតុអីបានគេចេះតែស្អប់ខ្ញុំអញ្ចឹងអើយអាត្មាថាវាអាចមានហេតុដែរឧទាហរណ៍ថាបើយើងជួយចិត្តអេកអូចនិយាយដើមគេជួយចិត្តគេងប្រវាញ់ញើសឈាមគេឬក៏ធ្វើអាក្រក់ដោយអំពើណាមួយទៅគេអាចស្អប់យើងប៉ុន្តែមានរឿងខ្លះទៅយើងឲ្យមានបានធ្វើអីអាក្រក់ទេប៉ុន្តែគេនោះវាមិនដឹងល្មិចវាចេះតែស្អប់គុំគួននិយាយដើមធ្វើឲ្យយើងក្តៅក្រហាយចឹងទៅឥឡូវយើងទៅខាត់គេមិនឲ្យស្អប់ហ្នឹងមិនមិនមិនអាចទេបើឧទាហរណ៍ថាយើងអាចមានកំហុសខុសឆ្គងអីជាមួយអ្នកណាយើងទៅសុំអភ័យទោសខមាទោសគេទៅអូបានជាជ្រុលសម្ដីទៅហើយបើមានពាក្យសម្ដីណាកັບកិរិយាណាមិនសមរម្យជួយសុំអភ័យទោសផងហើយអាហ្នឹងយើងយើងយើងរួចទេណារួចពីសំពាយគំនាបផ្លូវចិត្តហ្នឹងឯងប៉ុន្តែឧទាហរណ៍ថាបើគេនៅតែគុំគួនស្អប់មួម៉ៅអាហ្នឹងគេអ្នកស្ពាយភ្លើងឯណាគេអ្នកអោបភ្លើងឯណាមិនមែនយើងឯណាអាហ្នឹងតើតែយើងគិតថាយើងប្រឹងធ្វើល្អហ្នឹងវាអស់ពីចិត្តទៅហើយហើយបើគេស្អប់បើគេក្តៅអាហ្នឹងយើងមិនដឹងធ្វើម៉េចយើងមានតែអង្គុយអាណិតគេវិញទេថាគួរឲ្យអាណិតណាក្តៅក្រហាយណាមួយថ្ងៃមួយថ្ងៃនឹងកុហកក្រហាយរកន្លែងចំណុចខ្សោយនឹងមកលើកទៅនិយាយបកាច់បខូចចឹងទៅបើយើងមើលឲ្យជ្រៅតិចអ្នកដែលមួម៉ៅក្តៅក្រហាយនឹងវាដូចថាភ្លើងនឹងដុតរោលនៅក្នុងខ្លួននឹងសិតតែជាល្ងើកភ្លើងហើយដល់វាពុះកជ្រុលទៅវាហូរហៀកតិចភ្លើងនឹងមកប៉ះអ្នកក្បែរខាងមានយើងជាដើមនឹងបន្តិចបន្តិចប៉ុន្តែអ្នកដែលក្តៅជាងគេគឺខ្លួនគាត់នោះទេអ ដែលគួរឲ្យអាណិតហ្នឹងហើយមិនមែននិយាយអញ្ចឹងដើម្បីបញ្ឈឺឌឺដងទេណានិយាយអញ្ចឹងដោយទឹកចិត្តអាណិតមែនថាក្តៅក្រហល់កាហាយហេតុអីក៏ដុតខ្លួនឯងអញ្ចឹងហើយរកវិធីសាស្ត្រធ្វើម៉េចជួយឲ្យគាត់ត្រជាក់មកមិនអុចគាត់ឲ្យគាត់ក្តៅថែមទេអញ្ចឹងជាសរុបមកវិញបើយើងធ្វើល្អអស់ពីចិត្តហើយគេនៅតែស្អប់អាហ្នឹងវាជារឿងរបស់គេទេណាប៉ុន្តែបើសិនជាយើងមួម៉ៅក្តៅក្រហាយប៉ុណ្ណឹងប្រជែងឆ្លោះប្រកែកអាហ្នឹងយើងដុតខ្លួនឯងដែរគេក៏ក្តៅយើងក៏ក្តៅហើយអញ្ចឹងនិយាយអញ្ចឹងថាអូអញ្ចឹងមិនបាច់តមិនបាច់អីគេជិះគេជន់រហូតថាទេយើងមានឱកាសអាចតបតអាចពន្យល់អាចណែនាំប្រាប់ពីហេតុផលរបស់យើងបានប៉ុន្តែកុំឲ្យយកកំហឹងទទួលកំហល់យកកំហឹងទទួលកំហល់យើងនឹងដុតគ្នាទៅវិញទៅមកហើយវាអត់ចេះត្រជាក់ទេតែដុតគ្នាទៅវាក្តៅទាំងអស់គ្នាហើយអញ្ចឹងបើគេក្តៅយើងត្រូវយកទឹកយកបញ្ញាយកស្មារតីទៅជួយពន្លត់ភ្លើងខ្លួនឯងផងពន្លត់ភ្លើងអ្នកដទៃផងអាហ្នឹងយើងជាអ្នកត្រជាក់មុនគេហើយបើយើងមានបញ្ញាស្មារតីគ្រប់គ្រាន់យើងអាចជួយមនុស្សនឹងឲ្យបានត្រជាក់ដែរអាហ្នឹងយើងបានបុណ្យទៀតអនុមោទនាមានបងប្អូនយើងម្នាក់សួរពីរឿងហេតុអីបានគេចេះតែស្អប់ខ្ញុំអញ្ចឹងអើយអាត្មាថាវាអាចមានហេតុដែរឧទាហរណ៍ថាបើយើងជួយចិត្តអេកអូចនិយាយដើមគេជួយចិត្តគេងប្រវាញ់ញើសឈាមគេឬក៏ធ្វើអាក្រក់ដោយអំពើណាមួយទៅគេអាចស្អប់យើងប៉ុន្តែមានរឿងខ្លះទៅយើងឲ្យមានបានធ្វើអីអាក្រក់ទេប៉ុន្តែគេនោះវាមិនដឹងល្មិចវាចេះតែស្អប់គុំគួននិយាយដើមធ្វើឲ្យយើងក្តៅក្រហាយចឹងទៅឥឡូវយើងទៅខាត់គេមិនឲ្យស្អប់ហ្នឹងមិនអាចទេបើឧទាហរណ៍ថាយើងអាចមានកំហុសខុសឆ្គងអីជាមួយអ្នកណាយើងទៅសុំអភ័យទោសកម្មាទោសគេទៅអូបានជាជ្រុលសម្ដីទៅហើយបើមានពាក្យសម្ដីណាកັບកិរិយាណាមិនសមរម្យជួយសុំអភ័យទោសផងហើយអាហ្នឹងយើងរួចទេណារួចពីសំពាយគំនាបផ្លូវចិត្តហ្នឹងឯងប៉ុន្តែឧទាហរណ៍ថាបើគេនៅតែគុំគួនស្អប់មួម៉ៅអាហ្នឹងគេអ្នកស្ពាយភ្លើងឯណាគេអ្នកអោបភ្លើងឯណាមិនមែនយើងឯណាអាហ្នឹងតើតែយើងគិតថាយើងប្រឹងធ្វើល្អហ្នឹងវាអស់ពីចិត្តទៅហើយហើយបើគេស្អប់បើគេក្តៅអាហ្នឹងយើងមិនដឹងធ្វើម៉េចយើងមានតែអង្គុយអាណិតគេវិញទេថាគួរឲ្យអាណិតណាក្តៅក្រហាយណាមួយថ្ងៃនឹងក្រហល់ក្រហាយរកកន្លែងចំណុចខ្សោយនឹងមកលើកទៅនិយាយប្រកាច់ប្រខូចចឹងទៅបើយើងមើលឲ្យជ្រៅតិចអ្នកដែលមួម៉ៅក្តៅក្រហាយនឹងវាដូចថាភ្លើងនឹងដុតរោលនៅក្នុងខ្លួននឹងសិតតែជាល្ងើកភ្លើងហើយដល់វាពុះកជ្រុលទៅវាហូរហៀកតិចភ្លើងនឹងមកប៉ះអ្នកក្បែរខាងមានយើងជាដើមនឹងបន្តិចបន្តិចប៉ុន្តែអ្នកដែលក្តៅជាងគេគឺខ្លួនគាត់នោះទេដែលគួរឲ្យអាណិតហ្នឹងហើយមិនមែននិយាយអញ្ចឹងដើម្បីបញ្ឈឺឌឺដងទេណានិយាយអញ្ចឹងដោយទឹកចិត្តអាណិតមែនថាក្តៅក្រហល់ក្រហាយហេតុអីក៏ដុតខ្លួនឯងអញ្ចឹងហើយរកវិធីសាស្ត្រធ្វើម៉េចជួយឲ្យគាត់ត្រជាក់មកមិនអុចគាត់ឲ្យគាត់ក្តៅថែមទេអញ្ចឹងជាសរុបមកវិញបើយើងធ្វើល្អអស់ពីចិត្តហើយគេនៅតែស្អប់អាហ្នឹងវាជារឿងរបស់គេទេណាប៉ុន្តែបើសិនជាយើងមួម៉ៅក្តៅក្រហាយប៉ុណ្ណឹងប្រជែងឆ្លោះប្រកែកអាហ្នឹងយើងដុតខ្លួនឯងដែរគេក៏ក្តៅយើងក៏ក្តៅហើយអញ្ចឹងនិយាយអញ្ចឹងថាអូអញ្ចឹងមិនបាច់តមិនបាច់អីគេជិះគេជន់រហូតថាទេយើងមានឱកាសអាចតបតអាចពន្យល់អាចណែនាំប្រាប់ពីហេតុផលរបស់យើងបានប៉ុន្តែកុំឲ្យយកកំហឹងទទួលកំហល់យកកំហឹងទទួលកំហល់យើងនឹងដុតគ្នាទៅវិញទៅមកហើយវាអត់ចេះត្រជាក់ទេតែដុតគ្នាទៅវាក្តៅទាំងអស់គ្នាហើយ ចឹងបើគេក្តៅយើងត្រូវយកទឹកយកបញ្ញាយកស្មារតីទៅជួយពលុតភ្លើងខ្លួនឯងផងពលុតភ្លើងអ្នកដទៃផងអាហ្នឹងយើងជាអ្នកត្រជាក់មុនគេហើយបើយើងមានបញ្ញាស្មារតីគ្រប់គ្រាន់យើងអាចជួយមនុស្សហ្នឹងឲ្យបានត្រជាក់ដែរអាហ្នឹងយើងបានបុណ្យទៀតអនុមោទនាបញ្ហាមិនចេះចប់ដរាបណានៅមានជីវិតអ្នកនៅតែជួបបញ្ហាជារៀងរហូតហើយបញ្ហាពេចច្រើនអាស្រ័យទៅលើសម្ពាយបុណ្យសម្ពាយបាបដែលអ្នកបានសាងបើអ្នកបានសាងបាបកម្មច្រើនអ្នកជួបរឿងក៏ច្រើនដែរដោះពីមួយចូលមួយមិនចេះចប់មិនចេះហើយឡើយហើយបើអ្នកមួម៉ៅថែមអ្នកកើតទុក្ខកាន់តែខ្លាំងអ្នកណាក៏មានបញ្ហាដែរទៅដល់ណាក៏មានបញ្ហាដែរអ្នកក្រក៏មានបញ្ហាអ្នកមានក៏មានបញ្ហាកុំខ្លាចវាអីជីវិតមានបញ្ហាជារឿងធម្មតាគ្មានអីចម្លែកផងយើងជួបរឿងយើងគេជួបរឿងគេមិនដូចគ្នាទេកុំប្រៀបធៀបគ្នាអីបើជួបរឿងណាដោះរឿងនឹងទៅប្រឹងដោះឲ្យអស់ពីសមត្ថភាពរបស់អ្នករួចប្រាប់ខ្លួនឯងថាខ្ញុំអស់ត្រឹមនឹងហើយហើយរៀនរីករាយនឹងអ្វីដែលអ្នកអាចធ្វើបានកុំទម្លាប់បន្ទោសខ្លួនឯងឬបន្ទោសអ្នកណាអ្នកណីឡើយធ្វើម៉េចបើយើងមានសមត្ថភាពត្រឹមតែប៉ុណ្ណឹងអ្វីអ្វីមិនចេះតែបានតាមចិត្តអ្នកចង់រហូតទេបញ្ហាមិនចេះតែបានដោះស្រាយតាមចិត្តអ្នកប្រាថ្នាគ្រប់រឿងឡើយសូម្បីតែព្រះសម្មាសម្ពុទ្ធក៏មិនអាចជួយដោះស្រាយបញ្ហាឲ្យមនុស្សបានគ្រប់គ្នាដែរម្យ៉ាងទៀតបើអ្នកដោះហើយឲ្យវាចប់ទៅកុំនៅរសេមរសាមរវិមរវៀមរំលឹករំលើកវាច្រើនពេកព្រោះវានាំឲ្យក្តៅក្រហាយគួរត្រៀមខ្លួនទទួលដោះរឿងផ្សេងទៀតមិនដូច្នោះទេរឿងនឹងច្របូកច្របល់ដោះមិនចេះចប់មិនចេះហើយឡើយដោយសារតែអ្នកប្រមូលវាមកច្របូកច្របល់គ្នាច្រើនពេកជីវិតជួបរឿងអីចឹងឯងប្រឹងទៅប្រឹងបំពេញភារកិច្ចរបស់អ្នកឲ្យអស់ពីសមត្ថភាពប្រឹងរហូតដល់ថ្ងៃដែលអ្នកត្រូវលាពិភពលោកនេះទៅរឹងមាំជីវិតមនុស្សម្នាក់ម្នាក់មានរឿងច្រើនណាស់ហើយរឿងខ្លះធ្ងន់ធ្ងរពេករហូតអាចធ្វើឲ្យអ្នកស្ទើរតែលែងចង់រស់ទៀតក៏មានអ្នកណាក៏មានរឿងដែរអ្នកខ្លះមានបុណ្យច្រើនក៏មិនសូវជួបរឿងច្រើនទៅ ចំណែកឯអ្នកខ្លះសាងកម្មមិនសូវល្អច្រើនក៏ជួបតែរឿងអកុសលបន្តកន្ទុយគ្នាមិនចេះចាប់មិនចេះហើយជីវិតតែងជួបរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតាកុំកើតទុកពេកអីបើជួបរឿងល្អទទួលយកទៅតែកុំជួបពេកអីហើយបើជួបរឿងមិនល្អប្រឹងដោះស្រាយទៅបើដោះបានប៉ុណ្ណាក៏យកប៉ុណ្ណឹងទៅកុំមួម៉ៅក្តៅក្រហាយអីយើងគ្មានសមត្ថភាពទូលផែនដីម្នាក់ឯងបានទេត្រូវចេះរៀនសម្រាលទុក្ខចេញពីខ្លួនឯងខ្លះទៅកុំបណ្ដែតបណ្ដោយឲ្យរឿងរ៉ាវជិះជាន់អ្នកខ្លាំងពេករឿងមិនល្អជាផលនៃបាបចាស់រីឯភាពមួម៉ៅក្តៅក្រហាយជាបាបថ្មីដែលធ្វើឲ្យអ្នករឹងរឹតតែក្តៅក្រហាយរឹងរឹតតែកើតទុក្ខបន្ថែមទ្រាំទៅថ្ងៃមិនចេះតែក្តៅរហូតទេគង់នឹងជ្រេទៅភ្លើងក៏មិនចេះតែឆេះរហូតដែរគង់តែនឹងរលត់ទៅយប់ក៏មិនចេះតែងងឹតរហូតដែរគង់តែមានថ្ងៃរះពេលព្រឹកឡើងជីវិតមិនចេះតែជួបរឿងអាក្រក់រហូតទេគង់តែមានការប្រសើរឡើងបើអ្នកមិនទាន់អស់សង្ឃឹមងើបឡើងតស៊ូឡើងវិញហើយសាងអនាគតជាថ្មីអន់ចិត្តបើអន់ចិត្តអន់បន្តិចបានហើយរួចឆាប់បាត់ទៅខឹងច្រើនដៅក្រហាយតែខ្លួនឯងក្នុងជីវិតនេះពេលខ្លះបានដូចចិត្តពេលខ្លះមិនបានទេជារឿងធម្មតាកុំគិតថាអ្វីអ្វីត្រូវតែបានដូចចិត្តគ្រប់រឿងឡើយមិនអាចទេហើយម្យ៉ាងទៀតរឿងណាកន្លងហួសទៅហើយឲ្យវាហួសទៅចុះកុំមួម៉ៅពេកអីព្រោះបើមួម៉ៅទៅក៏ទៅកែអីមិនកើតដដែលគ្រប់យ៉ាងសុទ្ធតែមានហេតុផលចេះព្រមខ្លះចេះទទួលស្គាល់ការពិតខ្លះទើបមិនសូវមានទុក្ខ រៀនសម្រេចចិត្តមុននឹងសម្រេចចិត្តគិតឲ្យបានច្បាស់លាស់សិនសួរយោបល់គេឯងឲ្យបានគ្រប់ជ្រុងជ្រោយហើយចុងក្រោយអ្នកត្រូវសម្រេចចិត្តដោយខ្លួនឯងហើយបើសម្រេចយ៉ាងណាហើយធ្វើតាមនឹងទៅកុំសាវ៉ាដូរចុះដូរឡើងពេកអីព្រោះវាធ្វើឲ្យរំខានចិត្តខ្លាំងមិនសូវបានសុខទេហើយបើឧបមាថាការសម្រេចចិត្តនោះខុសនាំឲ្យកសូមគុំទម្លាប់បន្ទោសគេបន្ទោសឯងឬមួម៉ៅក្តៅក្រហាយស្ដីបន្ទោសខ្លួនឯងយូរពេកអីចាត់ទុកថាវាជាផលនៃបាបចាស់ទៅចោះកុំស្ដាយពេកអីព្រោះស្ដាយទៅបានត្រឹមតែខូចចិត្តយកវាជាមេរៀនគិតសារជាថ្មីឡើងវិញធ្វើឲ្យបានប្រសើរជាងមុនរៀនកាត់ចិត្តរឿងណាកន្លងផុតទៅហើយឲ្យវាផុតទៅចុះកុំស្ដាយអីស្ដាយទៅក៏គ្មានបានផលអីមកវិញដដែលបើរឿងអាចកែខៃបានប្រឹងដោះស្រាយទៅតែបើកែខៃមិនកើតទេចាត់ទុកថាវាជាផលបាបរបស់អ្នកទៅចុះអ្នកអាចយកវាជាបទពិសោធន៍ជីវិតបានតែកុំស្ពាយសំពីងសំពួងពេកធ្ងន់ពេកទៅទៅមុខមិនឆ្ងាយទេចាប់ដើមគិតរឿងថ្មីរឿងបច្ចុប្បន្នរឿងដែលត្រូវធ្វើបន្តទីបំផុតនៃរឿងមួយជាចំណុចចាប់ផ្ដើមនៃរឿងថ្មីមួយទៀតបើអ្នកព្រមបញ្ចប់វាតែបើអ្នកនៅក្តៅក្រហាយនឹងរឿងចាស់មានន័យថាអ្នកអនុញ្ញាតឲ្យទុកពីអតីតបង្កើតកូនចៅមករំខានអ្នកដល់ពេលបច្ចុប្បន្នបន្តទៀតអ្នកនៅតែជាជនរងគ្រោះរបស់អតីតកាលដដែលខ្មោចងាប់ហើយត្រូវយកទៅកប់កុំទុកនៅលើផ្ទះយូរពេកពេលកប់ហើយកុំគាស់មហិតអីក្លិនមិនល្អទេបើដើរត្រូវសម្លឹងទៅមុខ កុំបែរក្រោយយូរពេកប្រយ័ត្នមានគ្រោះថ្នាក់បើអ្នកប្រឹងប្រែងថែរក្សាវាហើយតែវានៅតែមិនគង់វង្សមានន័យថារបស់នោះមិនមែនជារបស់អ្នកទេរៀនអនុញ្ញាតឲ្យអតីតកាលកន្លងហួសអ្នកទៅហើយរៀនអត់ឱនឲ្យខ្លួនឯងផងប្រឹងប្រែងតស៊ូពីថ្ងៃនេះតទៅរៀនដោះលែងខ្លួនអ្នកពីអតីតកាលជីវិតអ្នកនឹងបានប្រសើរមេឃរាំងមេឃភ្លៀងមេឃភ្លៀងមេឃរាំងជាដំណើររបស់ធម្មជាតិគ្មានអ្នកណាខាត់បានទេជីវិតនេះមានសុខមានទុក្ខមានជួបមានព្រាត់មានចំណេញមានខាតមានសរសើរមាននិន្ទាជារឿងធម្មតាគ្មានអ្នកណាគេចផុតបានឡើយបើមានបុណ្យច្រើនរួមផ្សំជាមួយការប្រឹងប្រែងផងក៏ជួបរឿងល្អរកស៊ីក៏ចេះតែកាក់កបទៅតែពេលបាបឲ្យផលក៏ជួបរឿងមិនល្អរកស៊ីខាតលងចុងទៅដំណើរជីវិតនេះមើលមិនឃើញទេសូមកុំផ្ដេកផ្ដួលកុំផ្ញើសេចក្តីសុខនៅលើអ្នកដទៃឬរបស់ខាងក្រៅទាំងស្រុងពេករបស់ទាំងនោះតែងមានការប្រែប្រួលទៅវិញជាធម្មតាពេលបានក៏ត្រូវទទួលដោយស្មារតីតែកុំមានមោទនភាពកុំអួតក្អេងក្អាងខ្លាំងពេកហើយពេលបាត់បង់ទៅវិញអ្នកត្រូវស្វែងយល់ពីដំណើរប្រែប្រួលនៃធម្មជាតិត្រូវរៀនទទួលស្គាល់ការពិតត្រូវដឹងថាអ្នកគ្មានសមត្ថភាពខាត់ខាំងដំណើរប្រែប្រួលនៃធម្មជាតិបានឡើយបើអ្នកមិនព្រមទេអ្នកនឹងរងទុក្ខខ្លាំងមិនខានអ្វីៗមិនចេះតែបានតាមចិត្តអ្នកចង់រហូតទេអ្នកត្រូវតែយល់ជីវិតនេះតែងជួបបញ្ហាអីចឹងឯងបើជួបហើយប្រឹងដោះទៅប្រឈមមុខទៅចាត់ទុកវាជាមេរៀនគិតថាវាជាផលនៃបាបចាស់ហើយយកវាជាឱកាសសម្រាប់អភិវឌ្ឍសមត្ថភាពបន្ថែមរួចបន្តដំណើរទៅមុខទៀតកុំដាក់ច្រវាក់ខ្នោះខ្នៀងខ្លួនឯងនៅក្នុងគុកអតីតកាលអីកុំបណ្ដោយឲ្យចិត្តអ្នកសោកសៅខ្លាំងពេកវានឹងនាំឲ្យអ្នកកើតទុក្ខកាន់តែខ្លាំងឡើងមិនខាន ពពកខ្មៅនៅលើក្បាលស្មុគស្មាញច្រើនមួម៉ៅច្រើន ព្រួយបារម្ភច្រើនគិតច្រើននាំឲ្យអ្នកមានទុក្ខក៏ច្រើនដែរហើយបើបណ្ដែតបណ្ដោយយូរយូរទៅអ្នកនឹងលែងមានសមត្ថភាពគ្រប់គ្រងវាជីវិតអ្នកនឹងវិលវល់រកសុខមិនសូវឃើញឡើយអ្នកត្រូវចាប់ផ្ដើមតាមដានចិត្តអ្នកពីពេលនេះតទៅទម្លាប់វាឲ្យគិតរឿងល្អល្អរឿងបុណ្យកុសលរឿងបច្ចុប្បន្នរឿងណាហួសហើយឲ្យវាហួសទៅចុះកុំស្ដាយអីហើយរឿងណាមិនទាន់មកដល់ទេក៏កុំកើតទុកពេកអីដែរជួបរឿងណាដោះរឿងនឹងទៅរៀនទាញចិត្តអ្នកឲ្យចេញពីរឿងមួម៉ៅក្តៅក្រហាយទាំងឡាយវាពិបាកណាស់តែអ្នកត្រូវតែទម្លាប់បន្តិចម្ដងបន្តិចម្ដងទម្លាប់តាមដានវាទម្លាប់មើលវារឿយរឿយទម្លាប់អប់រំវាឲ្យមានខន្តីអត់ធន់មានមេត្តាមានភាពរួសរាយរាក់ទាក់អត់ឱនយោគយល់មានបញ្ញាស្មារតីហ៊ានទទួលស្គាល់ការពិតនៃជីវិតរឿងល្អក៏ព្រមទទួលរឿងមិនល្អក៏ប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងកុំស្មុគពេកអីប្រឹងទៅប្រឹងដោយក្តីសង្ឃឹមដោយភាពស្វាហាប់ដោយគុណធម៌ដោយភាពស្រស់ស្រាយធ្វើដូច្នេះបានចិត្តអ្នកនឹងស្រឡះស្រលំច្រើនអ្នកនឹងមិនសូវមានទុក្ខឡើយជីវិតខ្ញុំអភ័ព្វអ្នកខ្លះចូលចិត្តត្អូញត្អែរំលឹករំលើកប្រៀបធៀបហេតុអីបានជាខ្ញុំមិនល្អដូចគេហេតុអ្វីខ្ញុំជួបតែរឿងអកុសលរហូតហេតុអ្វីជីវិតខ្ញុំអភ័ព្វម្ល៉េះតើអ្នកត្អូញត្អែប្រាប់អ្នកណាគេមិនចង់ដឹងរឿងអ្នកទេហើយគេក៏មិនចង់អភ័ព្វដូចអ្នកដែរជីវិតតែងមានបញ្ហាអញ្ចឹងឯងតិចច្រើនតាមកម្លាំងកម្មរៀងៗខ្លួនគេជួបរឿងគេយើងជួបរឿងយើងប្រៀបធៀបគ្នាមិនបានទេបើអ្នកជួបបញ្ហាហើយអ្នកបែរជាទន់ជ្រាយតើបានអ្នកណាមកជួយដោះស្រាយបញ្ហារបស់អ្នកគេមិនមកទទួលទុក្ខជំនួសអ្នកទេគេក៏មានបញ្ហារបស់គេដែរបើអ្នកបណ្ដែតបណ្ដោយចិត្តអ្នកឲ្យទន់ជ្រាយតាមរឿងខាងក្រៅសេចក្តីទុក្ខនឹងតាមជិះជាន់អ្នកកាន់តែខ្លាំងឡើងទ្រាំទៅប្រឹងទៅដោះស្រាយទៅបើពិបាកខ្លាំងសូមឲ្យគេជួយខ្លះទៅតែអ្នកត្រូវតែរឹងប៉ឹងត្រូវតែហ៊ានប្រឈមមុខចំពោះរឿងរ៉ាវទាំងឡាយត្រូវប្រឹងដោះឲ្យអស់ពីសមត្ថភាពដែលអ្នកមាន។ ដោះបន្តិចម្ដងបន្តិចម្ដងហើយត្រូវចេះព្រមទទួលស្គាល់ការពិតថាអ្នកប្រឹងអស់ត្រឹមនឹងហើយរួចធ្វើដំណើរទៅមុខទៀតកុំរសេមរសាមច្រើនពេកមិនដូច្នោះទេទុកនឹងប្រមូលគ្នាមកជិះជាន់អ្នកកាន់តែខ្លាំងមិនខានមូលហេតុមួយដែលនាំឲ្យមនុស្សយើងស្មុគស្មាញ stress ច្រើនហ្នឹងគឺយើងរស់នៅជាប្រចាំហ្នឹងយើងអត់សូវមានស្មារតីនៅនឹងខ្លួនឧទាហរណ៍ថាអ្នកខ្លះទៅអង្គុយភាំងភាំងអញ្ចឹងទៅហើយបើធ្វើអីហ្នឹងអារម្មណ៍អត់នៅនឹងខ្លួនទេទៅហើយវិលវល់អញ្ចឹងណាអាហ្នឹងវាមានន័យថាយើងប្រឡែងចិត្តឲ្យវាដើរហើបើនិយាយពីក្មេងវិញយើងឲ្យវារត់លេងហើយអត់មានអ្នកណាមើលវាវាលេបអំបែងកែវវាលូកដៃចូលភ្លើងយើងចេះតែបដ ாய் វាគ្រោះថ្នាក់ឯងចិត្តយើងហ្នឹងក៏គ្រោះថ្នាក់ដូចគ្នាអញ្ចឹងដែរព្រោះអត់មានអង្គរៈណាមួយតាមមើលថាចិត្តហ្នឹងគិតរឿងត្រូវអត់ទៅដល់ណាហើយឬក៏ដើរទៅលេងតែផ្ទះគេទេចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យភិក្ខុសង្ឃហ្នឹងឲ្យទាំងអស់គ្នាហ្នឹងព្យាយាមចម្រើនស្មារតីដែលលោកហៅថាសតិប្បដ្ឋានហ្នឹងការអភិវឌ្ឍស្មារតីក្នុងជីវិតប្រចាំថ្ងៃហ្នឹងកម្រិតស្រាលទៅដំបូងសិនឧទាហរណ៍ថាឲ្យមានស្មារតីនៅខ្លួនពេលយើងអង្គុយពេលយើងដើរពេលយើងនិយាយពេលយើងចូលបន្ទប់ទឹកពេលយើងស្លៀកពាក់ពេលយើងហូបបាយឲ្យមានស្មារតីនឹងនៅខ្លួនកុំឲ្យដូចថាធ្វើចេះតែធ្វើអញ្ចឹងទៅមិនដឹងថាខ្លួនឯងកំពុងតែធ្វើអីទៅទៀតហើយធ្វើអានឹងទៅវាគិតទៅឯណាឯណីច្រើនណាស់អញ្ចឹងយើងធ្លាប់ឃើញព្រះសង្ឃដើរចង្ក្រមហើយមិនមែនចាំបាច់តែព្រះសង្ឃបានចម្រើនសតិចម្រើនស្មារតីហ្នឹងឯងមិនមែនតែតាជីដូនជាយើងទាំងអស់គ្នាហ្នឹងឯងតែកាលណាយើងចោលខ្លួនឯងយើងអង្គុយភាំងភាំងយើងគិតទៅញ៉ៃញ៉ៃវិលវល់ទៅអត់មានអ្នកណាតាមដានចិត្តហ្នឹងយូរយូរយើងហ្នឹងវាអ្នកកើតទុកហ្នឹងឯងចិត្តហ្នឹងខឹងគេក៏ខឹងទៅចំណែនក៏ចំណែនទៅនិយាយដើមក៏និយាយដើមអីវាអត់មានអ្នកណាជួយទប់ស្កាត់សោះឧទាហរណ៍បើយើងបើកឡានលឿនគួយបើកឡានលឿនក៏គង់យើងជន់ហ្វ្រាំងហើយដល់ចិត្តរបស់យើងនឹងវាជ្រុលជ្រោះលឿនពេកវាអត់មានអ្នកណាជួយជន់ហ្វ្រាំងចិត្តកុំឲ្យវាអូយខឹងខឹងផ្លែតបានហើយជន់ហ្វ្រាំងសតិហ្នឹងថាអើយតាខឹងទៅអីបើខឹងទៅព្រោះក្តៅក្រហាយដេកមលក់តែខ្លួនឯងចំណែនគេធ្វើអីប៉ុនគេគេមានគេបានគេប្រឹងគេចឹងហើយហើយតាគិតស្មុកធ្វើអីទៅរឿងវាហួសទៅហើយប្រឡែងវាតាតាធ្វើម៉េចទេបើវាអញ្ចឹងទៅហើយវាអត់មានអ្នកណាទៅជួយទប់ស្កាត់ណាហើយវាឧទាហរណ៍ថាបើលងទៅពីរឿងស្ដាយនឹងគឺថាដេកបន្ទោសឯងបន្ទោសខ្លួនឯងបន្ទោសអ្នកនេះបន្ទោសអ្នកនោះចឹងវាវល់វក់វាអត់មានអ្នកណាជួយទប់ស្កាត់ណាចិត្តហ្នឹងវាប្រុងលួតជ្រុះហើយវាគឺថាលួតបដ ாய் ដែរអញ្ចឹងបានជាចាំបាច់យើងត្រូវរៀនបង្កើនស្មារតីក្នុងជីវភាពប្រចាំថ្ងៃហើយសម័យបច្ចុប្បន្ននេះវាមានបញ្ហារឿងបច្ចេកវិទ្យានឹងវកវល់ច្បោកច្បល់ច្រើនពេក Facebook ផង YouTube ផងទេ Instagram ផងចុងវាលក់ខ្លួនឲ្យបច្ចេកវិទ្យានឹង ខ្លួនឯងនឹងចិត្តនឹងលែងនៅខ្លួនណាហេលក់ឲ្យតែ Facebook លក់ឲ្យតែ YouTube លក់ឲ្យតែគេចាំមើលគេ comment ចាំមើលគេ like ប្រមាណអីប្រមាណចឹងវាវល់វក់តែនៅអានោះវាលែងសូវនៅខ្លួនឯងហ្នឹងអាហ្នឹង stress ហើយអាហ្នឹងមានបញ្ហាហើយអឺយើងអត់សូវនៅផ្ទះខ្លួនឯងផងអញ្ចឹងព្យាយាមបង្កើនសតិស្មារតីហូបចុកហ្នឹងរាល់ថ្ងៃហ្នឹងបើថាហូបហ្នឹងទូរស័ព្ទនៅដៃនឹងគ្មានបានហូបចូលមាត់ទេវារវល់អញ្ចឹងអារសជាតិហ្នឹងក៏វាមិនបានទៅចិញ្ចឹមរាងកាយឲ្យបានគ្រប់គ្រាន់ដែរនឹងតាមក្បួនពេទ្យក៏អញ្ចឹងក្បួនធម៌ក៏អញ្ចឹងអញ្ចឹងបានប្រសង់លោកមានច្បាប់វិន័យគឺថាឆាន់ហ្នឹងឲ្យមានការសង្រួមសម្លឹងមើលចង្ហាន់នៃខ្លួនឆាន់ហ្នឹងមានភ្នែកកលែមកលើមទៅមើលគេមើលឯងអីពេកហ្នឹងមានទោសមានអាបត្តិទៀតផងអញ្ចឹងឲ្យមានស្មារតីតាមដានសកម្មភាពដេកដើរឈរអង្គុយស្លៀកពាក់ហូបចុកបុកតាពីចូលបន្ទប់ទឹកស្អីស្អីហ្នឹងឲ្យមានស្មារតីនៅខ្លួនកុំឲ្យវាមើលវាយទៅច្រើនពេកហើយបើឧទាហរណ៍ថាចិត្តហ្នឹងវាទៅណាវាល្អក៏ដឹងដែរអូចិត្តចិត្តអញនេះល្អអូចិត្តអញនេះនឹងណអូចិត្តអញនេះចិត្តប៉ុនណាណាដឹងអញ្ចឹងអាហ្នឹងអូត្រូវហើយទៅផ្លូវហ្នឹងត្រូវហើយវាដូចថាយើងដឹងថាបន្លែហ្នឹងត្រូវនឹងជីអីធ្វើម៉េចដើម្បីបន្លែហ្នឹងល្អអញ្ចឹងហើយវាមានស្អីគេជាចំណីទាស់អាសត្វល្អិតអីចឹងវាធ្វើឲ្យបន្លែហ្នឹងខូចអញ្ចឹងចិត្តហ្នឹងវាអូចំណែនណាអូស្អប់អូគុំអូអីចឹងអូដឹងអូចិត្តហ្នឹងទៅទៅអញ្ចឹងមានស្មារតីមួយតាមមើលចិត្តចឹងសតិបញ្ញាតាមមើលចិត្តចឹងហើយទាញចិត្តឲ្យវាមកត្រូវកន្លងវិញតែកាលណាយើងធ្វើអញ្ចឹងបានយើងអត់សូវវល់ទេអារម្មណ៍របស់យើងវានៅខ្លួនយើងយើងអត់សូវលក់ខ្លួនឲ្យគេអ្នកដតីយើងផ្ញើសុកនៅនឹងមាត់អ្នកដតីយើងផ្ញើសុកនឹង Facebook នឹងគេ like នឹងគេ share នឹងច្រើនយើងអត់វល់នឹងរឿងនឹងច្រើនទេយើងមានស្មារតីថែរក្សាខ្លួនឯងយើងមិនសូវមានបញ្ហាផ្លូវចិត្តទេដោយសារការអភិវឌ្ឍស្មារតីនឹងឯងអនុមោទនាអ្នកខ្លះហ្នឹងចិត្តចង្អៀតហ្នឹងឃើញយើងបានល្អបានខ្ពង់ខ្ពស់អីហ្នឹងមិនសូវសប្បាយចិត្តជាមួយទេឬក៏មានបានរកស៊ីកាក់កបអីហ្នឹងអាហ្នឹងនិស័យចរិតគ្នាពីកំណើតមានចិត្តចំណែនអីចឹងទៅយើងក៏មិនគួរណានឹងទៅប្រកាន់ខឹងជាមួយគាត់ដែរតាមពិតទៅគួរឲ្យអាណិតគាត់ទៅវិញទេដែលគាត់អត់បានរៀបចំចិត្តគំនិតឲ្យបានល្អធ្វើឲ្យតាមតឹងណាវាអត់បានអីមកគាត់ទេហើយវាបានតែមួម៉ៅនិយាយដើមអេកអូចប្រខូចទៅទៀតអីក៏មានដែរដោយសារអកុសលអ៊ីសាចំណែនហ្នឹងអឺយើងប្រឹងប្រែងធ្វើទៅហើយបើបានជោគជ័យផលប្រយោជន៍ក៏ចែកម្លែកឲ្យគាត់ខ្លះទៅកុំឲ្យគិតថាវាអញ្ចឹងហើយអញមិនខ្ចីរាប់អានវាអីមិនទេតោះតែយើងរៀនធ្វើចិត្តឲ្យទលាយវិញបើគាត់ចិត្តចង្អៀតហើយនឹងព្រះក៏ផ្ដាំដែរថាយកឈ្នះមនុស្សកំណាញ់នឹងដោយការឲ្យទានហ្នឹងឈ្នះមនុស្សអាក្រក់ដោយអំពើល្អរបស់យើងហ្នឹងហើយយើងរៀនផ្សាយសេចក្តីស្រឡាញ់ទង្វើរបស់យើងក៏បង្ហាញពីទឹកចិត្តល្អត្បិតថាគាត់មានគំនិតមិនសូវល្អជាមួយយើងក៏យើងអត់មានគំនុំគុំគួនជាមួយគាត់ដែរយើងមានតែរកវិធីសាស្ត្រជួយតម្រែតម្រង់ពេលខ្លះអាចគាត់យល់ច្រឡំពីយើងក៏មានដែរអញ្ចឹងអាចមានឱកាសនឹងបញ្យល់ប្រាប់ពីខ្លួនយើងទៅបើគាត់ស្ដាប់បានអានឹងជារឿងល្អទៅបើថាស្ដាប់បានអានឹងក៏យើងមិនដឹងទៅធ្វើម៉េចដែរវាឧបនិស្ស័យមនុស្សហ្នឹងវាផ្សេងគ្នាអញ្ចឹងអញ្ចឹងបើគាត់ចិត្តចង្អៀតជាមនុស្សរាងចំណែននិន្ទាហើយជាមនុស្សដែលប្រកាន់ខឹងច្រើនយើងតើកុំធ្វើអញ្ចឹងយើងតើរាងចិត្តទលាយរៀនទទួលស្គាល់ថាមនុស្សហ្នឹងនិស័យហ្នឹងអញ្ចឹងហើយ អឺតែយើងរកវិធីសាស្ត្រយ៉ាងណាដើម្បីជួយគាត់ឲ្យបានផុតពីនិស័យហ្នឹងបើជួយបានជាបុណ្យរបស់យើងបើជួយមិនបានអាហ្នឹងគាត់វិច្ចសំពាយកម្មហ្នឹងទៅតាមខ្លួនគាត់ទៅយើងកុំទៅអឺឈ្នានេះជន់ឈ្លីជន់ផលិចបន្ថែមអាហ្នឹងយើងក៏ចូលក្នុងជាមនុស្សចិត្តចង្អៀតដែរអនុមោទនាកាលពីអាត្មានៅតូចធ្លាប់អន់ចិត្តជាមួយនឹងម៉ែអើយម៉ែអត់ដូចម៉ែគេម៉ែគេគេទិញរបស់ល្អឲ្យម៉ែគេធូរដើរលេងតាណាក៏បានម៉ែឯងតឹងធ្វើអីក៏មិនបានធ្វើអីក៏មិនបាននឹកអន់ចិត្តណាម៉ែគេមានអីចឹងទៅហើយម៉ែយើងក្របើយើងគិតឲ្យជ្រៅតិចទៅថាអ្នកដែលចិញ្ចឹមយើងធំមកដល់ប៉ុណ្ណឹងម៉ែយើងឯងមិនមែនម៉ែគេនោះទេម៉ែគេនោះជារឿងរបស់ម៉ែគេនោះទេហើយបើនិយាយពីរឿងបុណ្យបុណ្យយើងមានប៉ុណ្ណឹងហើយបុណ្យគេកូនគេគេមានមកច្រើនជាងយើងគេស្រួលជាងយើងអញ្ចឹងទៅហើយបើនិយាយពីរឿងគាត់តឹងតែងមួយយើងនោះជារឿងមួយល្អទៅវិញឯងប៉ុន្តែក្មេងហ្នឹងមិនសូវយល់អញ្ចឹងឯងចេះគិតថាតឹងម៉ែគេស្រួលហើយម៉ែឯងគូធ្វើអីមិនបានអញ្ចឹងទៅដូចថាប្រៀបធៀបប៉ុន្តែពិតទៅក្នុងបំណងរបស់ឪពុកម្ដាយហ្នឹងគ្មានបំណងធ្វើបាបកូនទេបំណងហ្នឹងចង់ឲ្យកូនបានល្អបើកូនហ្នឹងវាលោភលន់ហួសឬក៏ថាមិនយល់ចិត្តរបស់ឪពុកម្ដាយអញ្ចឹងហើយក្នុងករណីខ្លះទៅកូននឹងគិតថាក្នុងនាមជាម៉ែគឺត្រូវតែបំពេញតម្រូវការរបស់កូនអញ្ចឹងហ្មងខ្ញុំសុំអីត្រូវតែបានហើយបើសុំមិនបានបន្ទោសហ្មងថាបើកើតខ្ញុំមកធ្វើអីអញ្ចឹងបើធ្វើម៉ែធ្វើឪគេហើយមិនអាចបំពេញសេចក្តីត្រូវការរបស់កូនបានវាទៅជាបន្ទោសម៉ែបន្ទោសឪមិនបានគិតដល់ការលំបាករបស់ឪពុកម្ដាយដែលប្រឹងប្រែងតស៊ូរកលុយរកកាក់ផ្គត់ផ្គង់មើលថែខុសត្រូវឈឺជាសពគ្រប់នឹងអត់បានមើលចំណុចល្អទាំងអស់ហ្នឹងឯងទៅមើលចំណុចមួយមិនល្អត្រង់ថាយើងសុំអីហើយវាមិនបានគឺថាតុកសិចមួម៉ៅខូចចិត្តជាមួយនឹងឪពុកម្ដាយហ្មងអាហ្នឹងចរិតនៅក្មេងគិតរឿងរាក់មិនបានពិចារណាឲ្យបានស៊ីជម្រៅអំពីការលំបាកទឹកចិត្តរបស់ពុកម្ដាយទៅកាលណាវ័យរៀងចំណាស់តិចហើយនឹងមានការពិចារណាច្រើនទៅលែងខឹងលែងមួម៉ៅនឹងឪពុកម្ដាយដែលណែនាំបដៅឬក៏ថារៀងតឹងតែងសុំអីមិនបានហ្នឹងទៅជានឹកថាអូម៉ែគាត់អឺប្រឹងអស់ពីលទ្ធភាពហើយបានប៉ុណ្ណឹងអានឹងបុណ្យយើងមានប៉ុណ្ណឹងមកកើតជាមួយគាត់ព្រហ្មវិហារធម៌របស់គាត់មើលថែយើងនឹងវាអស់ពីចិត្តពីថ្លើមសូមអរគុណក្រាបថ្វាយបង្គំសូមខមាទោសអ្វីដែលជាការខុសឆ្គងហើយសូមតាំងចិត្តថានឹងប្រឹងប្រែងតបស្នងសងគុណលោកឪពុកអ្នកម្ដាយចឹងហើយអានឹងនៅពេលដែលយើងបានពិចារណាឲ្យបានវែងឆ្ងាយប៉ុន្តែក្មេងហ្នឹងត្រូវការមានអ្នកដាស់តឿនការរំលឹកប្រាប់ថាឪពុកម្ដាយហ្នឹងមានបំណងល្អទេដែលតឹងដែលតែងសុំហើយពេលខ្លះបានពេលខ្លះមិនបានហ្នឹងសូមកុំឲ្យមើលឃើញតែចំណុចអាក្រក់ហ្នឹងមានគាត់មានគុណរបស់មកលើយើងហ្នឹងធំធេងណាស់ប៉ុន្តែកន្លែងហ្នឹងគាត់គ្មានសមត្ថភាពឲ្យឬក៏គាត់មិនទាន់ដល់ពេលឲ្យឧទាហរណ៍ថាសុំទូរស័ព្ទល្អ iPhone smartphone ប្រើឲ្យយើងនៅក្មេងអញ្ចឹងតែគាត់គិតឃើញពីគ្រោះថ្នាក់ដែលអាចកើតពីរបស់របរទាំងអស់ហ្នឹងក៏គាត់មិនទាន់ឲ្យប្រើអីចឹងទៅហើយបើយើងមិនដឹងយើងអន់ចិត្តជាមួយគាត់ឥឡូវសរុបមកវិញថាកុំ កុំអង្គុយប្រៀបធៀបថាណម៉ែគេល្អជាងម៉ែម៉ែខ្ញុំម៉ែម៉ែឯងនឹងចេះមួយចេះមួយចឹងទៅកុំកុំគិតអញ្ចឹងពីព្រោះយើងរស់ដោយសារម៉ែយើងគេរស់ដោយសារម៉ែគេយើងមានបុណ្យប៉ុណ្ណឹងមករស់នៅជាមួយម៉ែយើងយើងគួរតែថ្លែងអំណរគុណដល់ទឹកចិត្តលោកឪពុកអ្នកម្ដាយដែលបានមើលថែចិញ្ចឹមបីបាច់ថែរក្សាយើងរហូតដល់ប៉ុណ្ណឹងហើយផឹងប្រែងដើម្បីតបស្នងសងគុណគាត់អនុមោទនាអ្នកខ្លះទម្លាប់ភ័យខ្លាចច្រើនពេកខ្លាចទៅជាជំងឺអឺធ្វើអីកុំកើតដែរវល់តាព្រួយបារម្ភចេះចុះចេះចុះចេញទៅក្រៅហ្នឹងក៏មិនហ៊ានដែរអូខ្លាចគ្រោះថ្នាក់ខ្លាចចោលប្លន់ខ្លាចនេះខ្លាចនោះចឹងហើយអាហ្នឹងជួនកាលយើងបដោយចិត្តឲ្យវាគិតច្រើនចំពោះរឿងអនាគតខ្លាំងពេកយើងអត់មានស្មារតីគ្រប់គ្រាន់ដើម្បីរក្សាចិត្តឲ្យនៅក្នុងបច្ចុប្បន្នឲ្យបានច្រើនបដោយចិត្តឲ្យហោះហើរទៅដូចខ្លែងដាច់ខ្សែទេតែមិនដឹងទៅដល់ណាដល់ណីទេអីចឹងពេលណាភ័យខ្លាចយើងមានស្មារតីប្រាប់ខ្លួនឯងថាតាមិនអីទេតាចាំជួបចាំដោះស្រាយអភ័យនឹងវាមកទៀតណាវាមកលេងផ្ទះយើងផ្ទះយើងគឺចិត្តចឹងនៅមាត់ច្រកផ្ទះហ្នឹងត្រូវដាក់សន្តិសុខមួយគឺស្មារតីអភ័យនឹងវាមកខ្សឹបអ៊ូតិចចេះតិចចុះទៅតាតាចាំស្អែកចាំជក់វាអភ័យនឹងមកទៀតណាតាតាមិនអីទេចាំស្អែកចាំជក់វាស្មារតីនឹងជួយត្រួតពិនិត្យមើលភ្ញៀវបើដែលមកលេងផ្ទះយើងនឹងផ្ទះចិត្តរបស់យើងហ្នឹងយូរយូរទៅយើងមានកងសន្តិសុខច្រើនយើងអាចទប់ស្កាត់វាបានដែរមិត្តភ័ក្តិជុំវិញខ្លួនក៏អាចជួយយើងបានខ្លះដែរអាចឲ្យគេជូនទៅទម្លាប់ឲ្យគេជូនទៅតាមក្បួនពេទ្យគេឲ្យជូនទៅតិចមុនដំបូងទៅទៅជាមួយគេយូរយូរទៅគេប្រឡែងឲ្យទៅចិត្តយូរយូរទៅប្រឡែងទៅឆ្ងាយតិចតិចតិចចឹងទៅយូរយូរផ្សំឧទាហរណ៍ថាអ្នកខ្លះខ្លាចកម្ពស់ឡើងខ្ពស់ទៅភ័យចឹងទៅចឹងមុនដំបូងឡើងតិចតិចតិចយូរយូរទៅផ្សំទៅលែងសូវភ័យវាម្យ៉ាងទៅឧទាហរណ៍ថាអ្នកដើរឆ្ងាយហត់ចឹងប៉ុន្តែទម្លាប់ដើរយូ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 រទៅដើរឆ្ងាយក៏លែងសូវហត់ដែរហើយតើមានបញ្ញាចេះពិចារណាថាធម្មតាទេជីវិតវាមានពេលខ្លះជួបរឿងល្អពេលខ្លះជួបរឿងមិនល្អអញ្ចឹងហើយបើទៅមុខទៀតជួបរឿងល្អយើងទទួលទៅបើជួបរឿងមិនល្អហ្នឹងជីវិតហ្នឹងវាអញ្ចឹងវាមានពេលខ្លះជួបរឿងមិនល្អខ្លះអញ្ចឹងហើយកុំដេកកើតទុកជាមុនអីរឿងថ្ងៃស្អែកចាំស្អែកចាំជួបវាកុំដេកបង្កើតរឿងបង្កើតខ្មោចនាំខ្មោចពីអនាគតមកលងខ្លួនឯងពេលបច្ចុប្បន្នអាហ្នឹងនាំឲ្យកើតជំងឺភ័យខ្លាចព្រួយបារម្ភហ្នឹងច្រើនអញ្ចឹងត្រឡប់មកវិញថាបើវាភ័យព្រួយពេកអាហ្នឹងយើងមានស្មារតីហេកុំមកកុំមកកុំមកមិនអីទេតាចាំជួបវាចាំដោះស្រាយនិយាយសម័យថាមិនមែនបានថាយើងមិនគិតពីអនាគតទេយើងនៅតែគិតចឹងប៉ុន្តែកុំឲ្យព្រួយហួសហេតុដែលនាំឲ្យយើងមានទុក្ខអញ្ចឹងបើអាព្រួយនឹងមកតាតាចាំស្អែកចាំជួបវាជួបរឿងហ្នឹងចាំដោះស្រាយតាអាព្រួយនឹងវាមកទៀតទេអញ្ចឹងវាស្មារតីទប់ហើយមានបញ្ញាសតិសម្បជញ្ញៈសតិបញ្ញាហ្នឹងបញ្ញាហ្នឹងតែទៅជីវិតហ្នឹងអញ្ចឹងឯងពេលខ្លះវាជួបរឿងល្អពេលខ្លះជួបរឿងមិនល្អធម្មតាចឹងអាតឡាសតិបញ្ញាហ្នឹងវាផ្គុំគ្នាវាមានកម្លាំងខ្លាំងទើបវាអាចទប់ទល់នឹងអាភាពភ័យខ្លាចនឹងបានប៉ុន្តែត្រូវការពេលវេលាច្រើនណាស់ត្រូវការស្មារតីត្រូវការការស្ដាប់ធម៌ត្រូវការការសេពគប់មិត្តត្រូវការការអភិវឌ្ឍផ្នែកស្មារតីនឹងខ្លាំងទើបអាចទប់ទល់ជាមួយវាបានអនុមោទនាយើងធ្លាប់ដឹងមកព្រំមានមុខ4ប៉ុន្តែថ្ងៃនេះចំណងជើងនិយាយពីព្រំមានមុខ3ចង់និយាយប្រៀបធៀបទៅនឹងទឹកចិត្តរបស់ពុកម្ដាយជាទូទៅពុកម្ដាយមានព្រំវិហារធម៌ស្រឡាញ់កូនស្រឡាញ់ចៅចង់ឲ្យកូនបានសុខដូចគ្នាប៉ុន្តែក្នុងករណីខ្លះដែលហាក់ដូចជាថាគាត់ មិនបានថ្លឹងថ្លែងឲ្យបានស្មើគ្នាឬក៏ជួនកាលគាត់គិតតែពីខ្លួនគាត់មិនគិតអំពីទឹកចិត្តរបស់កូនអ្វីដែលគាត់និយាយអ្វីដែលគាត់ថាគឺថាត្រូវតែធ្វើតាមកូនត្រូវតែស្ដាប់បើមិនស្ដាប់គាត់លោឡាគាត់មុងម៉ងគាត់ឆុងឆាំងអាហ្នឹងបើនិយាយពីព្រហ្មវិហារធម៌វាខ្វះហើយបានន័យថាត្បិតថាក្នុងនាមយើងជាឪពុកម្ដាយក៏ពិតមែនប៉ុន្តែកូនមិនមែនស្អីស្អីនឹងត្រូវតែបានតាមចិត្តខ្លួនឯងរហូតទេវាតតែមើលចរិតនិស័យរបស់កូនចៅនឹងកូនចៅខ្លះក៏បានល្អត្រឹមត្រូវកូនចៅខ្លះក៏តាមនិស័យរបស់ខ្លួនបុណ្យបារមីសន្សំមកអញ្ចឹងតែយើងនៅតែស្រឡាញ់នៅតែរាប់អានខ្ញុំកណ្ដាលស្មារតីមានសំណួរខ្លះដែរនៅតាម Facebook ហ្នឹងជួនកាលទៅឪពុកម្ដាយគាត់ថាដឹងគុណហើយស្រឡាញ់គោរពហើយប៉ុន្តែគាត់ដូចថាមិនអាចបំពេញតម្រូវការរបស់ឪពុកម្ដាយនឹងឲ្យបានសពគ្រប់បានទេវាតឹងគាត់ដែរដល់អញ្ចឹងវាមានសម្ពាធឬក៏ពេលខ្លះម៉ែឪនឹងគឺថាមានអ្នកថាស្អីគឺត្រូវតែបានតាមគាត់ទាំងអស់ហើយបើមិនបានគាត់លោឡាគាត់ឌឺដងគាត់ស្ដីគាត់ថាគាត់ជេរបតិចចឹងទៅវាធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍របស់កូនអញ្ចឹងខ្ញុំកណ្ដាលថាភាពគាត់ទាញត្រឡប់ថាបើក្នុងនាមយើងជាកូនចាំបាច់ទេត្រូវតែចិញ្ចឹមបីបាច់ថែរក្សាតបគុណដល់លោកអ្នកដ៏មានគុណចំពោះសេចក្តីល្អដែលគាត់បានមើលថែតាំងពីនៅក្នុងផ្ទៃចិញ្ចឹមបំបៅសពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងទម្រាំតែបានធំហ្នឹងជាគុណូបការៈធំធេងណាมันអាចតបស្នងសងឲ្យអស់បានទេគ្រាន់តែជាកិច្ចតបគុណចំពោះគាត់ទេប៉ុន្តែមេដាបេដាដែលថាជាព្រះព្រហ្មហ្នឹងក៏ត្រូវឲ្យមានមុខ4គ្រប់ជ្រុងជ្រោយដែរកុំឲ្យអាងអំណាចថាខ្លួនឯងជាម្ដាយឪពុកហើយគឺថាស្ដីគ្មានគិតក្រែងពីទឹកចិត្តរបស់កូនចៅហើយមានអ្នកអញត្រូវតែស្ដាប់ត្រូវតែធ្វើតាមអញនឹងអានឹងជារឿងមួយដែលមិនអាចដូចថាឲ្យមានភាពជិតស្និទ្ធគ្នារវាងម្ដាយរវាងកូនពិភាក្សាដោះស្រាយបញ្ហាទៅបានគម្លាតអំណាចហ្នឹងវាឆ្ងាយពីគ្នាទៅធ្វើឲ្យកូនពេលខ្លះទៅមានរឿងមិនហ៊ានប្រាប់ឪពុកម្ដាយទៅទៀតផងដោយសារនឹកថាឪពុកម្ដាយគាត់ធំគាត់ឆ្ងាយពីខ្លួនឯងចឹងទៅប៉ុន្តែបើមានភាពស្និទ្ធស្នាលនឹងគ្នាមិនឆ្ងាយគ្នាពេកកូនមានទុក្ខមានលំបាកក៏ជួយដូចថាផ្ដល់ដំណឹងសុំជាឱវាទដំបូន្មានពីលោកឪពុកអ្នកម្ដាយត្រឡប់មកវិញអញ្ចឹងវាមានទៅវាមានមកអញ្ចឹងខ្ញុំប្រាប់ថាភាពជាសរុបមកវិញថាឪពុកម្ដាយនឹងជាអ្នកបង្កើតហៅថាជាព្រះព្រហ្មហៅថាជាពពទេវាជាទេវតាដើមដំបូងគេមើលថែកូនជាពពាចាជាគ្រូដើមជាស្រែបុណ្យល្អរបស់កូនចៅប្រុសស្រីហើយអញ្ចឹងត្រូវតែរៀបចំខ្លួនទៅជាគំរូល្អរបស់កូនប្រុសស្រីហ្នឹងជាបើថាមិនចង់ឲ្យកូនផឹកស៊ីវាតលថាយើងនឹងមានគំរូល្អមិនចង់ឲ្យកូនលេងល្បែងតលយើងនឹងកុំលេងដែរមិនចង់ឲ្យកូនជក់តកូនតឪម៉ែនឹងអត់ជក់ដែរទើបកូននឹងវាមើលបើមិនចឹងវាមើលតម្រាប់ទៅវាថាម៉ែឯងធ្វើអញ្ចឹងដែរអាហ្នឹងក៏ជារឿងមួយមិនល្អហើយក៏មិនគួរនឹងថាស្អីស្អីអញថាឲ្យត្រូវហើយអ្នកទាំងអស់គ្នាត្រូវតែធ្វើតាមណាឲ្យមានចិត្តទលាយចិត្តល្អផ្ដល់សេចក្តីស្រឡាញ់ហើយទឹកចិត្តមេត្តាទៅគ្នាទៅវិញទៅមកនឹងគ្រួសារនឹងមានសុភមង្គលហើយមានភាពត្រជាក់ត្រជុំជាមួយគ្នាអនុមោទនាយើងធ្លាប់ឃើញមានកម្មវិធីឧទាហរណ៍ថាព ពូនភ្នំខ្សាច់ផ្ដាច់កម្ពីស្រួយទឹកផ្ដាច់កម្ពីអីចឹងទៅអឺបើប្រើវិធីសាស្ត្រអញ្ចឹងហើយអាចផ្ដាច់កម្ពីបានអានឹងវាជារឿងល្អមែនតែនប៉ុន្តែឥឡូវយើងងាកទៅមើលរឿងហេតុផលវិញថាវាអាចផ្ដាច់បានដែរអត់ទេឧទាហរណ៍ថាយើងធ្លាប់សម្លាប់យើងធ្លាប់ធ្វើបាបម៉ែឪធ្លាប់ជេរបន្តិចគាត់ចឹងទៅហើយអឺយើងសុំពូនភ្នំសាច់ហើយឲ្យកម្ពីនឹងបាត់ទៅសួរវាទៅណាអត់ទេអានឹងតាមហេតុផលវាមិនអាចទៅណាបានទេវាគ្រាន់តែចេះបើយើងយល់ឲ្យត្រូវពិធីហ្នឹងក៏คล้ายទៅជាពិធីត្រូវដែរអឺយើងគិតថាទំនៀមទម្លាប់យើងពូនក្នុងសាច់ឧទ្ទិសដល់ជលាមនីចេតិយតម្កល់ប្រធានរបស់ព្រះអង្គនៅឋានត្រៃត្រឹងអញ្ចឹងចុះហើយយើងបង្អោនចិត្តដោយសេចក្តីជ្រះថ្លាថ្វាយបង្គំអឺយើងធ្វើជាបុណ្យកុសលឯងវាឧបមាដូចថាយើងធ្លាប់មានបាបកម្មហើយឯងសម្លហ្នឹងវាប្រៃហើយអញ្ចឹងយើងចាក់ទឹកដើម្បីឲ្យវារៀងសាបតិចមកវិញប៉ុន្តែសួរថាប្រៃហ្នឹងវារត់ទៅណាថាវាអត់រត់ទេវានៅក្នុងសឡហ្នឹងឯងប៉ុន្តែដោយសារយើងចាក់ទឹកទៅវារៀងសាបយ៉ាងណាបុណ្យយើងធ្វើទៅវារៀងច្រើនអញ្ចឹងវាធ្វើឲ្យស្ថានភាពបាបហ្នឹងក៏វារៀងខ្សោយទៅដែរដោយសារយើងប្រឹងធ្វើបុណ្យថែមឥឡូវសូម្បីតែព្រះសម្មាសម្ពុទ្ធចុះអឺបានត្រាស់ដឹងជាពុទ្ធហើយហ្នឹងនៅកម្លាំងកម្មហ្នឹងតាមតាន់ព្រះអង្គទៀតឧបមាព្រះអង្គសម្ដែងធម៌ឈឺចកេះរហូតចឹងទៅហើយមិនបាបកម្មអីចេះតែឈឺចកេះជាងគេជាងឯងថាមកកាលពីព្រះអង្គនៅជាពោធិសត្វហ្នឹងលោកធ្លាប់ធ្វើជាអ្នកបដាល់ហើយវាយគេនឹងជង្គង់ចំខ្នងគេហើយក៏បាក់ចកេះទៅអាហ្នឹងកម្មពៀហ្នឹងវាជាប់មកសូម្បីតែពុទ្ធប៉ុណ្ណឹងហើយហ្នឹងព្រះអង្គមិនអាចទៅផ្ដាច់អាកម្លាំងកម្មពៀនឹងបានដែរនៅតែព្រះអង្គមានអាពាធអញ្ចឹងយើងយល់ចេះវិញថាអំពើបាបដែលយើងបានធ្វើហើយវាហួសទៅហើយប៉ះពាល់ជីវិតគេមាត់ទូចមាត់ធំដាក់ម៉ែឬក៏ថាធ្លាប់មានគំនុំគុំគួនជាមួយអ្នកណាឥឡូវអាហោសិកម្មឬខ្មែរយើងហៅអាហោសិកម្មអាន័យថាឈប់ចងកម្មពៀជាមួយគ្នាទៅហើយផាំងធ្វើបុណ្យបន្ថែមទៅហើយអញ្ចឹងជីវិតរបស់យើងនឹងវាបានបរិបូរណ៍ដោយអំពើល្អកុសលធម៌កុសលនឹងឯងអាចទៅបៀតបៀនមិនឲ្យអកុសលឲ្យផលពេលណាមួយអញ្ចឹងទៅឧទាហរណ៍ក្នុងរឿងអាយុវឌ្ឍនកុមារតាមពិតកុមារនឹងត្រូវស្លាប់ក្នុងរយៈពេល7ថ្ងៃហ្នឹងឯងប៉ុន្តែកម្លាំងបុណ្យរបស់ឪពុកម្ដាយរបស់កូននឹងកម្លាំងអានុភាពរបស់ព្រះបរិត្តប្រសង់អីចឹងទៅក្មេងនឹងបានសំបុណ្យមួយអាទិត្យនឹងពេញមួយអាទិត្យទៅបុណ្យនឹងវាច្រើនវាទប់ស្កាត់មិនឲ្យអកុសលអមនុស្សពីរនាក់ផងមកយកជីវិតប៉ុន្តែដោយអំណាចបុណ្យនឹងវាចូលក្នុងផ្ទះមកមិនរួចហ្នឹងនៅក្នុងរឿងវាអាចទៅទប់ស្កាត់អកុសលមិនឲ្យផលដោយសារកម្លាំងបុណ្យដែលយើងបានសាងហ្នឹងយល់ទៅអញ្ចឹងវិញកុំឲ្យគិតថាទៅស្រោចទឹកផ្ដាច់កម្មពៀទៅពូនភ្នំសាច់ដើម្បីឲ្យអស់កម្មពៀដែលធ្លាប់ធ្វើមកអាហ្នឹងយល់មិនត្រូវទេយើងយល់ឲ្យត្រូវយើងយល់ថាកម្មដែលយើងបានធ្វើហើយនឹងវាហើយហើយកម្មដែលយើងធ្វើថ្មីនេះជាអំពើបុណ្យជាអំពើកុសលហាក់ដូចជាយើងចាក់ទឹកដើម្បីឲ្យសម្លនឹងសាបចឹងផ្ដាច់កម្មពៀបានវាតលដូចទៅថាព្រះអរហន្តអញ្ចឹងទៅលោកបរិនិព្វានព្រះសម្មាសម្ពុទ្ធបរិនិព្វានបាត់ទៅកម្មនឹងវាលែងមានឱកាសឲ្យផលទៀតដោយសារលោកលែងមានជាតិកំណើតទៀតដែរអាហ្នឹងយើងយល់ទាំងអស់គ្នាអនុមោទនាតែជាធម្មតាពេលណាយើងបាត់បង់មនុស្សជាទីស្រឡាញ់ឧទាហរណ៍ថាឪពុកម្ដាយស្លាប់ទៅប្រពន្ធកូនឬក៏សាច់ញាតិដែលជាទីស្រឡាញ់របស់យើងបាត់បង់ជីវិតទៅអានឹងជាសាមញ្ញជនពុទ្ធជននឹងតែងតែសោកសម្រេងខ្លាំងណាស់យំសោកបោកខ្លួនរហូតដល់អ្នកខ្លះស្លាប់ស្ទើរតែបាត់បង់ជីវិតទៅទៀតក៏មានដែរ ហើយបើឧទាហរណ៍ថាយើងអត់មានវិធីសាស្ត្រដើម្បីសម្រាលអាទុក្ខសោកនឹងចេញពីចិត្តទេអារម្មណ៍វាវិលវល់ហើយយើងអត់សូវមានពេលវេលាបានបំពេញបុណ្យកុសលដល់អ្នកដែលស្លាប់ទៅនឹងឲ្យបានសមរម្យទេអឺយើងដូចថារវល់តែទុកសោកខ្លួនឯងទៅដល់អញ្ចឹងមិនបានរៀបចំដំណើរឲ្យអ្នកដែលធ្វើដំណើរទៅជាតិមុខនឹងបានទទួលចំណែកបុណ្យពីយើងបានឲ្យច្រើនបបោឯងអញ្ចឹងខ្ញុំថាភាពគិតថាបើកូនចៅនឹងឆ្លាតពីព្រោះនៅពេលដែលចិត្តនឹងស្លាប់នឹងគេហៅមរណាសន្និជីវ័នចិត្តពេលមុនស្លាប់ហ្នឹងបើឧទាហរណ៍ថាចិត្តហ្នឹងវាទៅតោងយកអីវាទៅបដិសន្ធិក្នុងកន្លែងហ្នឹងហើយឧទាហរណ៍ថាបើសំណោះសំណោកស្ដាយទ្រព្យសម្បត្តិអូអញលុយអញអានេះអញមិនទាន់បានចែកទេអីចឹងវល់វល់ទៅកើតកំណើតជាជីងចក់តកែកដោពោះនៅនឹងទ្របដែលយើងទុកដាក់ហ្នឹងហើយអញ្ចឹងបានជាបរមបុរាណខ្មែរយើងពេលអ្នកជំងឺនឹងឈឺធ្ងន់គេឲ្យរៀបចំបបត់គេនិមន្តព្រះសង្ឃមកសូត្រធម៌អញ្ជើញយាយតាមកនមស្ការដើម្បីឲ្យគាត់នឹងមានអារម្មណ៍ល្អពេលមុននឹងស្លាប់នឹងពីព្រោះបើឧទាហរណ៍ថាគាត់នឹកដល់អំពើល្អដែលគាត់បានធ្វើហើយធ្លាប់ធ្វើទានធ្លាប់រក្សាសិលធ្លាប់ជួយអ្នកនេះធ្លាប់ជួយអ្នកនោះអញ្ចឹងអារម្មណ៍ពេលមុននឹងស្លាប់នឹងល្អបដិសន្ធិវិញ្ញាណបន្ទាប់ទៅនឹងក៏ល្អដែរតជាប់គ្នាទៅអារម្មណ៍ហ្នឹងប៉ុន្តែបើឧទាហរណ៍ថាស្ដាយសំណោះវិលវល់ជាមួយកូនជាមួយចៅនឹងអត់ស្រួលទេហើយកូនចៅនឹងទៀតក៏គួរតែប្រយ័ត្នប្រយែងដែរពីព្រោះតកាលណាយើងមកយំសោកបោកខ្លួននៅនឹងក្បែរម៉ែក្បែរឪក្បែរអ្នកឈឺនឹងធ្វើឲ្យគាត់ចាប់យកអារម្មណ៍នឹងលឿនណាស់និយាយអញ្ចឹងបានន័យថាអូអញ្ចឹងមិនបាច់ឲ្យសំណោះសំណោកអីទេទេថាជាបទជនយើងទៅហាមក៏មិនបានដែរអានឹងចំពោះព្រះអរិយៈថ្នាក់ទៀបហ្នឹងក៏នៅយំដែរប៉ុន្តែគ្រាន់តែថាបើល្អគួរតែរៀបចំរំលឹកឲ្យពុកម៉ែធ្លាប់បានធ្វើបុណ្យនេះបុណ្យនេះបុណ្យនេះហើយបើថាទ្រាំមិនបានចង់យំទេទៅយំនឹងក្រៅណាឲ្យបាត់ទៅពីព្រោះតែកណ្ណាយំនៅក្បែរគាត់ហ្នឹងធ្វើឲ្យអារម្មណ៍គាត់មិនល្អតែអារម្មណ៍អាជីវ័នចិត្តចិត្តមរណាសន្នជីវ័នជីវ័នចិត្តពេលមុននឹងស្លាប់ហ្នឹងតោងយកអីវាទៅអាហ្នឹងបើឧទាហរណ៍ថាធ្លាប់ប្រគៀនជីវរប្រសង់គាត់ចុងក្រោយនឹកឃើញជីវរហ្នឹងអារម្មណ៍គាត់ល្អបដិសន្ធិក្នុងទីខ្ពស់ទៅហើយបើអារម្មណ៍ធ្លាប់សម្លាប់កាប់គេជេរគេហើយដល់ពេលចិត្តស្លាប់ហ្នឹងវានឹកឃើញអាហ្នឹងទៅហ៎អញ្ចឹងបានចាំបាច់កូនចៅមិនមែនជួយទំនុកបំរុងតែពេលគាត់រស់ព្យាបាលពេលគាត់ឈឺឯងរៀបចំចិត្តគំនិតរបស់ឪពុកម្ដាយហ្នឹងឲ្យនឹកដល់អំពើបុណ្យកុសលពេលដែលគាត់ធ្វើដំណើរទៅហ្នឹងឲ្យគាត់បានផ្សំជាមួយនឹងបុណ្យដែលបានធ្វើឲ្យជាមួយនឹងបុណ្យរបស់យើងផងហើយបើពេលដែលគាត់ស្លាប់ទៅហ្នឹងក៏យើងរៀនដូចថាកាត់ចិត្តខ្លះទទួលស្គាល់ការពិតខ្លះថាគាត់អស់បុណ្យហើយគាត់ត្រូវធ្វើដំណើរទៅហើយអញ្ចឹងអ្វីដែលល្អក្នុងនាមជាសាច់ញាតិហ្នឹងមានតែរឿងយើងធ្វើបុណ្យកុសលតក្កណានុប្រទានទៅធ្វើទានជាមួយនឹងព្រះសង្ឃជាមួយនឹងដូនជីជាមួយនឹងអ្នកណាក៏ដោយមានបាយទឹកនំចំណីជូនទៅហើយបើនឹកគាត់ខ្លាំងទេបើយើងដេកយំក៏វាអត់បានគាត់មកវិញដែរយើងមួម៉ៅយើងដើររកគ្រូគាត់ទៅកើតណាណាហ្នឹងនាំទៅកើតជំងឺវិលវល់ឯងបើថានឹកគាត់ខ្លាំងទេប្រសងមុនបិណ្ឌបាតមុខផ្ទះរាល់ថ្ងៃដាក់បាតឧទ្ទិសកុសលដាក់បាតឧទ្ទិសកុសលទៅសូមឧទ្ទិសដល់លោកឪពុកអ្នកម្ដាយអីចឹងទៅហើយបើថាមានលុយច្រើនទេក៏សាង បណ្ណាល័យមួយចឹងទៅកសាងផ្លូវមួយចឹងឧទ្ទិសកុសលជូនអ្នកនេះអ្នកនេះលោកឪពុកអ្នកម្ដាយកូនអីចឹងទៅគាត់មួយអីចឹងទៅឧទ្ទិសកុសលពេលណានឹកឃើញដល់គាត់នឹកឃើញដល់បុណ្យដែលយើងបានធ្វើអាហ្នឹងជំនួសកុំឲ្យយើងដេកទៅសោកសង្រេងយើងអត់បានអីយើងបានទៅសោកប៉ុន្តែយើងបានទៅធ្វើបុណ្យពេលណានឹកដល់គាត់យើងនឹកដល់បុណ្យដែលយើងបានធ្វើយូរយូរទៅក៏វារសាយពីសេចក្តីទុក្ខហ្នឹងអញ្ចឹងចាំបាច់ត្រូវតាពង្រឹងស្មារតីហើយរៀនទទួលស្គាល់ការពិតហើយរៀបចំដំណើរគាត់ហ្នឹងឲ្យបានល្អទាំងពេលគាត់ឈឺទាំងពេលដែលគាត់ស្លាប់ទៅហ្នឹងឲ្យគាត់នឹកដល់បុណ្យពេលគាត់ស្លាប់ទៅធ្វើបុណ្យឧទ្ទិសកុសលជូនគាត់ឲ្យបានច្រើនបើនឹកគាត់ច្រើនកុំទៅវិលវល់ដើររកគ្រូរកម៉ឬក៏រកគ្រូម៉ថាទៅកើតណាឬក៏យំសោកច្រើនអាហ្នឹងគាត់អាចវិលវល់បើគាត់ដឹងថាយើងយំសោកមិនដូចថាចិត្តនឹងមិនស្ងប់នឹងហើយមិនបានទៅបដិសន្ធិក្នុងទីខ្ពស់អនុមោទនាមានបងប្អូនយើងម្នាក់សួរពីរឿងហេតុអីបានគេចេះតែស្អប់ខ្ញុំអញ្ចឹងអើយស្មានថាវាអាចមានហេតុដែរឧទាហរណ៍ថាបើយើងជួយចិត្តអេកអូចនិយាយដើមគេជួយចិត្តគេងប្រវាញ់ញើសឈាមគេឬក៏ធ្វើអាក្រក់ដោយអំពើណាមួយទៅគេអាចស្អប់យើងប៉ុន្តែមានរឿងខ្លះទៅយើងឲ្យមានបានធ្វើអីអាក្រក់ទេប៉ុន្តែគេនោះវាមិនដឹងល្មិចវាចេះតែស្អប់គុំគួននិយាយដើមធ្វើឲ្យយើងក្តៅក្រហាយចឹងទៅឥឡូវយើងទៅខាត់គេមិនឲ្យស្អប់ហ្នឹងមិនអាចទេបើឧទាហរណ៍ថាយើងអាចមានកំហុសខុសឆ្គងអីជាមួយអ្នកណាយើងទៅសុំអភ័យទោសខមាទោសគេទៅអូបានជាជ្រុលសម្ដីទៅហើយបើមានពាក្យសម្ដីណាកັບកិរិយាណាមិនសមរម្យជួយសុំអភ័យទោសផងហើយអាហ្នឹងយើងយើងយើងរួចទេណារួចពីសំពាយគំនាបផ្លូវចិត្តហ្នឹងឯងប៉ុន្តែឧទាហរណ៍ថាបើគេនៅតែគុំគួនស្អប់មួម៉ៅអាហ្នឹងគេអ្នកស្ពាយភ្លើងឯណាគេអ្នកអោបភ្លើងឯណាមិនមែនយើងឯណាអាហ្នឹងតើតែយើងគិតថាយើងប្រឹងធ្វើល្អហ្នឹងវាអស់ពីចិត្តទៅហើយហើយបើគេស្អប់បើគេក្តៅអាហ្នឹងយើងមិនដឹងធ្វើម៉េចយើងមានតែអង្គុយអាណិតគេវិញទេថាគួរឲ្យអាណិតណាក្តៅក្រហាយណាមួយថ្ងៃមួយថ្ងៃនឹងកុហលក្រហាយរកន្លែងចំណុចខ្សោយនឹងមកលើកទៅនិយាយបកាច់បខូចចឹងទៅបើយើងមើលឲ្យជ្រៅតិចអ្នកដែលមួម៉ៅក្តៅក្រហាយនឹងវាដូចថាភ្លើងនឹងដុតរោលនៅក្នុងខ្លួននឹងសិតតែជាល្ងើកភ្លើងហើយដល់វាពុះកជ្រុលទៅវាហូរហៀកតិចភ្លើងនឹងមកប៉ះអ្នកក្បែរខាងមានយើងជាដើមនឹងបន្តិចបន្តិចប៉ុន្តែអ្នកដែលក្តៅជាងគេគឺខ្លួនគាត់នោះទេដែលគួរឲ្យអាណិតនឹងហើយមិនមែននិយាយអញ្ចឹងដើម្បីប្រឈឺឌឺដងទេណានិយាយអញ្ចឹងដោយទឹកចិត្តអាណិតមែនថាក្តៅក្រហល់ក្រហាយហេតុអីក៏ដុតខ្លួនឯងអញ្ចឹងហើយរកវិធីសាស្ត្រធ្វើម៉េចជួយឲ្យគាត់ត្រជាក់មកមិនអុចគាត់ឲ្យគាត់ក្តៅថែមទេអញ្ចឹងជាសរុបមកវិញបើយើងធ្វើល្អអស់ពីចិត្តហើយគេនៅតែស្អប់អាហ្នឹងវាជារឿងរបស់គេទេណាប៉ុន្តែបើសិនជាយើងមួម៉ៅក្តៅក្រហាយប៉ុណ្ណឹងប្រជែងឆ្លោះប្រកែកអាហ្នឹងយើងដុតខ្លួនឯងដែរគេក៏ក្តៅយើងក៏ក្តៅដែរអញ្ចឹងនិយាយអញ្ចឹងថាអូអញ្ចឹងមិនបាច់តមិនបាច់អីគេជិះគេជន់រហូតថាទេយើងមានឱកាសអាចតបតអាចពន្យល់អាចណែនាំប្រាប់ពីហេតុផលរបស់យើងបានប៉ុន្តែកុំឲ្យយកកំហឹងទទួលកំហល់យកកំហឹងទទួលកំហល់យើងនឹងដុតគ្នាទៅវិញទៅមកហើយវាអត់ចេះតិចទេតែដុតគ្នាទៅវាក្តៅទាំងអស់គ្នាហើយអញ្ចឹងបើគេក្តៅយើងត្រូវយកទឹកយកបញ្ញាយកស្មារតីទៅជួយពន្លត់ភ្លើងខ្លួនឯងផងពន្លត់ភ្លើងអ្នកដទៃផងអាហ្នឹងយើងជាអ្នកត្រជាក់មុនគេហើយបើយើងមានបញ្ញាស្មារតីគ្រប់គ្រាន់យើងអាចជួយមនុស្សហ្នឹងឲ្យបានត្រជាក់ដែរ អានឹងយើងបានបុណ្យទៀតអនុមោទនាមានបងប្អូនយើងម្នាក់សួរពីរឿងហេតុអីបានគេចេះតែស្អប់ខ្ញុំអញ្ចឹងអើយអាត្មាថាវាអាចមានហេតុដែរឧទាហរណ៍ថាបើយើងជួយចិត្តអេកអូចនិយាយដើមគេជួយចិត្តគេងប្រវាញ់ញើសឈាមគេឬក៏ធ្វើអាក្រក់ដោយអំពើណាមួយទៅគេអាចស្អប់យើងប៉ុន្តែមានរឿងខ្លះទៅយើងឲ្យមានបានធ្វើអីអាក្រក់ទេប៉ុន្តែគេនោះវាមិនដឹងល្មិចវាចេះតែស្អប់គុំគួននិយាយដើមធ្វើឲ្យយើងក្តៅក្រហាយចឹងទៅអឺឥឡូវយើងទៅខាត់គេមិនឲ្យស្អប់ហ្នឹងមិនមិនមិនអាចទេអឺបើឧទាហរណ៍ថាយើងអាចមានកំហុសខុសឆ្គងអីជាមួយអ្នកណាយើងទៅសុំអភ័យទោសកម្មាទោសគេទៅអូបានជាជ្រុលសម្ដីទៅហើយបើមានពាក្យសម្ដីណាកັບកិរិយាណាមិនសមរម្យជួយសុំអភ័យទោសផងហើយអាហ្នឹងយើងយើងយើងរួចទេណារួចពីសំពាយគំនាបផ្លូវចិត្តហ្នឹងឯងប៉ុន្តែឧទាហរណ៍ថាបើគេនៅតែគុំគួនស្អប់មួម៉ៅអាហ្នឹងគេអ្នកស្ពាយភ្លើងឯណាគេអ្នកអោបភ្លើងឯណាមិនមែនយើងឯណាអាហ្នឹងតើតែយើងគិតថាយើងប្រឹងធ្វើល្អហ្នឹងវាអស់ពីចិត្តទៅហើយហើយបើគេស្អប់បើគេក្តៅអាហ្នឹងយើងមិនដឹងធ្វើម៉េចយើងមានតែអង្គុយអាណិតគេវិញទេថាគួរឲ្យអាណិតណាក្តៅក្រហាយណាមួយថ្ងៃមួយថ្ងៃនឹងកុហកក្រហាយរកន្លែងចំណុចខ្សោយនឹងមកលើកទៅនិយាយបកាច់បខូចចឹងទៅបើយើងមើលឲ្យជ្រៅតិចអ្នកដែលមួម៉ៅក្តៅក្រហាយនឹងវាដូចថាភ្លើងនឹងដុតរោលនៅក្នុងខ្លួននឹងសិតតែជាល្ងើកភ្លើងហើយដល់វាពុះកជ្រុលទៅវាហូរហៀកតិចភ្លើងនឹងមកប៉ះអ្នកក្បែរខាងមានយើងជាដើមនឹងបន្តិចបន្តិចប៉ុន្តែអ្នកដែលក្តៅជាងគេគឺខ្លួនគាត់នោះទេដែលគួរឲ្យអាណិតនឹងហើយមិនមែននិយាយចឹងដើម្បីបញ្ឈឺឌឺដងទេណានិយាយចឹងដោយទឹកចិត្តអាណិតមែនថាក្តៅក្រហល់ក្រហាយហេតុអីក៏ដុតខ្លួនឯងអញ្ចឹងហើយរកវិធីសាស្ត្រធ្វើម៉េចជួយឲ្យគាត់ត្រជាក់មកមិនអុចគាត់ឲ្យគាត់ក្តៅថែមទេអញ្ចឹងជាសរុបមកវិញបើយើងធ្វើល្អអស់ពីចិត្តហើយគេនៅតែស្អប់អាហ្នឹងវាជារឿងរបស់គេទេណាប៉ុន្តែបើសិនជាយើងមួម៉ៅក្តៅក្រហាយប៉ុណ្ណឹងប្រជែងឆ្លោះប្រកែកអាហ្នឹងយើងដុតខ្លួនឯងដែរគេក៏ក្តៅយើងក៏ក្តៅដែរអញ្ចឹងនិយាយអញ្ចឹងថាអូអញ្ចឹងមិនបាច់តមិនបាច់អីគេជិះគេជន់រហូតថាទេយើងមានឱកាសអាចតបតអាចពន្យល់អាចណែនាំប្រាប់ពីហេតុផលរបស់យើងបានប៉ុន្តែកុំឲ្យយកកំហឹងទទួលកំហល់យកកំហឹងទទួលកំហល់យើងនឹងដុតគ្នាទៅវិញទៅមកហើយវាអត់ចេះតិចទេតែដុតគ្នាទៅវាក្តៅទាំងអស់គ្នាហើយអញ្ចឹងបើគេក្តៅយើងត្រូវយកទឹកយកបញ្ញាយកស្មារតីទៅជួយពន្លត់ភ្លើងខ្លួនឯងផងពន្លត់ភ្លើងអ្នកដទៃផងអាហ្នឹងយើងជាអ្នកត្រជាក់មុនគេហើយបើយើងមានបញ្ញាស្មារតីគ្រប់គ្រាន់យើងអាចជួយមនុស្សហ្នឹងឲ្យបានត្រជាក់ដែរអាហ្នឹងយើងបានបុណ្យទៀតអនុមោទនាបញ្ហាមិនចេះចប់ដរាបណានៅមានជីវិតអ្នកនៅតែជួបបញ្ហាជារៀងរហូតហើយបញ្ហាពេចច្រើនអាស្រ័យទៅលើសម្ពាយបុណ្យសម្ពាយបាបដែលអ្នកបានសាងបើអ្នកបានសាងបាបកម្មច្រើនអ្នកជួបរឿងក៏ច្រើនដែរដោះពីមួយចូលមួយមិនចេះចប់មិនចេះហើយឡើយហើយបើអ្នកមួម៉ៅថែមអ្នកកើតទុក្ខកាន់តែខ្លាំងអ្នកណាក៏មានបញ្ហាដែរទៅដល់ណាក៏មានបញ្ហាដែរ អ្នកក្រក៏មានបញ្ហាអ្នកមានក៏មានបញ្ហាកុំខ្លាចវាអីជីវិតមានបញ្ហាជារឿងធម្មតាគ្មានអីចម្លែកផងយើងជួបរឿងយើងគេជួបរឿងគេមិនដូចគ្នាទេកុំប្រៀបធៀបគ្នាអីបើជួបរឿងណាដោះរឿងនឹងទៅប្រឹងដោះឲ្យអស់ពីសមត្ថភាពរបស់អ្នករួចប្រាប់ខ្លួនឯងថាខ្ញុំអស់ត្រឹមនឹងហើយហើយរៀនរីករាយនឹងអ្វីដែលអ្នកអាចធ្វើបានកុំទម្លាប់បន្ទោសខ្លួនឯងឬបន្ទោសអ្នកណាអ្នកណីឡើយធ្វើម៉េចបើយើងមានសមត្ថភាពត្រឹមតែប៉ុណ្ណឹងអ្វីអ្វីមិនចេះតែបានតាមចិត្តអ្នកចង់រហូតទេបញ្ហាមិនចេះតែបានដោះស្រាយតាមចិត្តអ្នកប្រាថ្នាគ្រប់រឿងឡើយសូម្បីតែព្រះសម្មាសម្ពុទ្ធក៏មិនអាចជួយដោះស្រាយបញ្ហាឲ្យមនុស្សបានគ្រប់គ្នាដែរម្យ៉ាងទៀតបើអ្នកដោះហើយឲ្យវាចប់ទៅកុំនៅរសេមរសាមរវិមរវៀមរំលឹករំលើកវាច្រើនពេកព្រោះវានាំឲ្យក្តៅក្រហាយគួរត្រៀមខ្លួនទទួលដោះរឿងផ្សេងទៀតមិនដូច្នោះទេរឿងនឹងច្របូកច្របល់ដោះមិនចេះចប់មិនចេះហើយឡើយដោយសារតែអ្នកប្រមូលវាមកច្របូកច្របល់គ្នាច្រើនពេកជីវិតជួបរឿងអីចឹងឯងប្រឹងទៅប្រឹងបំពេញភារកិច្ចរបស់អ្នកឲ្យអស់ពីសមត្ថភាពប្រឹងរហូតដល់ថ្ងៃដែលអ្នកត្រូវលាពិភពលោកនេះទៅរឹងមាំជីវិតមនុស្សម្នាក់ម្នាក់មានរឿងច្រើនណាស់ហើយរឿងខ្លះធ្ងន់ធ្ងរពេករហូតអាចធ្វើឲ្យអ្នកស្ទើរតែលែងចង់រស់ទៀតក៏មានអ្នកណាក៏មានរឿងដែរអ្នកខ្លះមានបុណ្យច្រើនក៏មិនសូវជួបរឿងច្រើនទៅចំណែកឯអ្នកខ្លះសាងកម្មមិនសូវល្អច្រើនក៏ជួបតែរឿងអកុសលបន្តកន្ទុយគ្នាមិនចេះចាប់មិនចេះហើយជីវិតតែងជួបរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតាកុំកើតទុកពេកអីបើជួបរឿងល្អទទួលយកទៅតែកុំជួពេកអីហើយបើជួបរឿងមិនល្អប្រឹងដោះស្រាយទៅបើដោះបានប៉ុណ្ណាក៏យកប៉ុណ្ណឹងទៅកុំមួម៉ៅក្តៅក្រហាយអីយើងគ្មានសមត្ថភាពទូលផែនដីម្នាក់ឯងបានទេត្រូវចេះរៀនសម្រាលទុក្ខចេញពីខ្លួនឯងខ្លះទៅកុំបណ្ដែតបណ្ដោយឲ្យរឿងរ៉ាវជិះជាន់អ្នកខ្លាំងពេករឿងមិនល្អជាផលនៃបាបចាស់រីឯភាពមួម៉ៅក្តៅក្រហាយជាបាបថ្មីដែលធ្វើឲ្យអ្នករឹងរឹតតែក្តៅក្រហាយរឹងរឹតតែកើតទុក្ខបន្ថែម